កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយរបស់វិទ្យុបណ្ដាអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាកិច្ចចរចារវាងគណៈបកប្រជាជននិងសង្គ្រោះជាតិបានបញ្ចប់ដោយមិនទទួលលទ្ធផលអ្វីនោះទេលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្លែងអំណរគុណអ្នកបោះឆ្នោតជូនគណៈបកប្រជាជនក្រុមហ៊ុនចិន Union Development Group បន្តឈូសឆាយដីប្រជាពលរដ្ឋដែលមិនទាន់ទទួលបានសំណងនៅខេត្តកោះកុងនាយករដ្ឋមន្ត្រីអ៊ុយក្រែនប្រកាសថាអ៊ុយក្រែននឹងមិនយល់ព្រមប្រគល់ដីឲ្យរុស្ស៊ីជាដាច់ខាតសូម្បីតែ1សង់ទីម៉ែត្រអតីតមេសង្គ្រាមអាហ្វហ្គានីស្ថាន Mohammad Qasim Fahim ទទួលមរណភាព RFE ដោយការក្រុងទុកក្រុមការងារចរចាស្ដីពីកំណែតម្រង់បោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបចរចាគ្នាជាថ្មីនៅព្រឹកថ្ងៃច័ន្ទនេះនៅឯមន្ទីររដ្ឋសភាកិច្ចចរចាដែលបានចាប់ផ្ដើមតាំងពីម៉ោង 9 ព្រឹកមកបានបញ្ចប់ទៅនៅម៉ោង 12:10 នាទីថ្ងៃត្រង់នេះប៉ុន្តែពុំមានលទ្ធផលអ្វីនោះទេឥឡូវនេះនាងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅសួងសុភារីអ្នកយកព័ត៌មានរបស់យើងដែលបានតាមដានព្រឹត្តិការណ៍នេះនៅឯមន្ទីររដ្ឋសភាជំរាបសួរភារីជំរាបសួរម៉ូនីកាតើកិច្ចប្រជុំព្រឹកមិញនេះមានលទ្ធផលយ៉ាងណាម៉ូនីកាក្រៅពីបានចូលប្រជុំតាំងពីម៉ោង 9 ព្រឹកនៅម៉ោងប្រហែលជា 12 ថ្ងៃត្រង់នេះការប្រជុំបានបញ្ចប់ហើយតំណាងគណៈបកទាំងពីរដូចជាខាងគណៈបកប្រជាជនមានតំណាងដោយលោកប៊ិនឈិនហើយនិងគណៈបកសង្គ្រោះជាតិមានតំណាងដោយលោកស៊ុនឆៃនោះគឺបានចេញមកប្រាប់អ្នកសារព័ត៌មានថាការប្រជុំថ្ងៃនេះនោះគឺពិភាក្សាទៅលើពីចំណុចធំចាម៉ូនីកាគឺទី1គឺគេពិនិត្យទៅលើគោលការណ៍នៃការកែតម្រង់ការបោះឆ្នោតគឺមានន័យថាពិភាក្សាឡើងវិញទៅលើការពិភាក្សាដែលនៅសេសសល់កាលពីថ្ងៃទី 3 ខែមីនាកន្លងទៅនោះហើយទី2នោះគឺតកតងទៅនឹងសិទ្ធិភាពនៃអង្គការក្រៅរដ្ឋាភិបាលមានដូចជាសង្គមស៊ីវិលដែលបានចូលរួមនៅក្នុងការបោះឆ្នោតនឹងដែរនេះគឺជាប្រធានបទពីរធំនៅខាងតំណាងគណៈបកទាំងពីរនឹងបានចេញមកប្រាប់អ្នកកសែតប៉ុន្តែយ៉ាងណាក៏ដោយគណៈបកទាំងពីរបាននិយាយថាมันមានជាការចេញនៅឯកសាររួមអ្វីនោះទេហើយការប្រជុំនៅក្នុងថ្ងៃនេះគឺអាចចាត់ទុកថានិយាយទៅគឺលទ្ធផលនៃការប្រជុំថ្ងៃនេះគឺត្រឹមតែបានបញ្ជាក់ថាមានការប្រជុំទៅលើពីរបៀបវិរៈតែប៉ុណ្ណឹងតែប៉ុណ្ណោះចាហើយគឺថាគណៈបកទាំងពីរនឹងត្រូវជួបប្រជុំគ្នាជាថ្មីនៅថ្ងៃទី 17 ខែមីនាសប្តាហ៍ក្រោយហើយនឹងបន្តពិភាក្សារួមជាបន្តទៀតអញ្ចឹងនិយាយរួមទៅគឺមានន័យថាលទ្ធផលនៃការប្រជុំថ្ងៃនេះមិនមានជាផ្លែផ្កាអ្វីធំដុំទេម៉ូនីកាអញ្ចឹងតើកិច្ចប្រជុំលើកក្រោយនោះគេនឹងពិភាក្សាអំពីអ្វីភារីកិច្ចប្រជុំលើកក្រោយបើតាមតំណាងគណៈបកទាំងពីរបាននិយាយថាគេនឹងបន្តពិភាក្សាទៅលើចំណុចដែលបានពិភាក្សានៅក្នុងថ្ងៃនេះគឺថាការពិភាក្សាថ្ងៃនេះដូចខ្ញុំបានជម្រាបជូនគឺការពិនិត្យគោលការណ៍នៃការកែតម្រង់បោះឆ្នោតនិងបច្ចេកភាពនៃអង្គការក្រៅរដ្ឋាភិបាលនោះគឺមិនទាន់បានបញ្ចប់ទេអញ្ចឹងនៅក្នុងការប្រជុំលើកក្រោយគឺនឹងពិភាក្សាពីរឿងនេះជាបន្តទៀតម៉ូនីកាអញ្ចឹងមានថាក្រុមដដែលនេះនឹងជួបពិភាក្សាគ្នានៅលើកក្រោយឬក៏លើកក្រោយមានការជួបប្រជុំកម្រិតណាដែរចាម៉ូនីកាគឺមិនខុសពីលើកនេះហើយក៏មិនខុសពីថ្ងៃទី 3 ខែមីនាដែរគឺថាមានបេក្ខភាព 6 អ្នកដដែលសម្រាប់ការប្រជុំនៅលើកក្រោយដែរខាងគណៈបកប្រជាជនកម្ពុជាគឺដឹកនាំដោយលោកប៊ិនឈិនហើយនិងខាងគណៈបកប្រជាជាតិគឺដឹកនាំដោយលោកស៊ុនឆៃម៉ូនីកាហើយខ្ញុំសូមបញ្ជាក់បន្តិចថាកាលពីថ្ងៃទី 3 ខែមីនាកន្លងទៅហ្នឹងគឺថាភាគីទាំងពីរបានឯកភាពគ្នាលើពីចំណុចសំខាន់ដែលក្នុងនោះរួមមានទី1គឺការព្រមព្រៀងលើការរៀបចំការចុះឈ្មោះអ្នកបោះឆ្នោតនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតហើយនិងទី2នោះគឺរៀបចំបង្កើតច្បាប់ស្ដីពីហិរញ្ញវត្ថុរបស់គណៈបកនយោបាយម៉ូនីកាអញ្ចឹងតើភាគីទាំងពីរមានបង្ហើបអំពីការជួបជុំកម្រិតកំពូលដែរឬទេมันមានការបង្ហើបអំពីការជួបជុំកម្រិតកំពូលតែម៉ូនីកាគេគ្រាន់តែបញ្ជាក់ថាគេនឹងព្យាយាមបន្តជួបជុំគ្នាជាបន្តទៀតជាលក្ខណៈបច្ចេកទេសនេះចាអរគុណភារីចំពោះបទអន្តរាគមន៍នៅថ្ងៃនេះជម្រាបលាភារីចាអរគុណម៉ូនីកាជម្រាបលាចំណែកនិយាយពីមេដឹកនាំគណៈបកប្រជាជនកម្ពុជាវិញក្នុងឱកាសសម្ពោធផ្លូវនៅក្នុងខេត្តបាត់ដំបងនៅព្រឹកថ្ងៃច័ន្ទនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថ្លែងអំណរគុណជាថ្មីទៀតដល់អ្នកបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលបានផ្ដល់លទ្ធភាពជូនគណៈបកប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសលោកនាយករដ្ឋមន្ត្រីក៏បានឆ្លើយតបចំពោះការរិះគន់ដែលថាអ្នកដឹកនាំប្រទេសមានមុខដដែលលោកអះអាងថាបកប្រឆាំងក៏មានមុខដដែលដូចគ្នាដែរការថ្លែងបែបនេះបានធ្វើឡើងខណៈដែលក្រុមចរចា
គណៈបកទាំងពីរកំពុងជួបពិភាក្សាគ្នានៅទីក្រុងភ្នំពេញអំពីកំណែតម្រង់បោះឆ្នោតសូមអញ្ជើញស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីក្នុងនាមសម្ដេចជាស៊ីមសម្ដេចហេងរមិនក្នុងនាមគណៈបកប្រជាជនក៏ដូចជាខ្លួនខ្ញុំកណាខ្ញុំផ្ទាល់សូមថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋទាំងអស់ដែលបានបោះឆ្នោតគ្រប់គ្រងចំពោះគណៈបកប្រជាជនកម្ពុជាកាលពីសម័យបោះឆ្នោតកន្លងទៅការគ្រប់គ្រងនោះហើយដែលផ្ដល់ឱកាសឲ្យខ្ញុំបកាណាខ្ញុំបានមកសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវជាតិលេខ 57B នៃថ្ងៃនេះជាបន្តទៀតហើយនយោបាយហេដ្ឋារចនាសម្ព័ន្ធដែលដោះស្រាយបញ្ហាទឹកបញ្ហាផ្លូវបញ្ហាភ្លើងបញ្ហាមនុស្សឲ្យប្រជាពលរដ្ឋរបស់យើងគឺជានយោបាយអតិភិបរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនជាបន្តទៀតមានអ្នកខ្លះគេថាមុខដដែលខ្ញុំកណាខ្ញុំក៏ចេះតែបញ្ជាក់ថាមិនដឹងដូរទៅម៉េចហើយខ្លួនឯងទៅបកប្រឆាំងហ្នឹងក៏មុខដដែលដែរហើយមិនព្រមថាផងអរគុណប៉ែនបូណាដែលបានរៀបចំសម្លេងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននាងខ្ញុំសូមបញ្ជាក់ថាក្នុងការបោះឆ្នោតអាណត្តិទី5នេះគណៈបកប្រជាជនកម្ពុជាបានធ្លាក់ចុះប្រជាប្រិយភាពយ៉ាងគំហុកគឺធ្លាក់ពី90កៅអីមកត្រឹម68កៅអីក្នុងចំណោម123កៅអីក្នុងរដ្ឋសភាទោះជាធ្លាក់ចុះយ៉ាងនេះក៏ដោយក៏គណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាមិនទទួលយកលទ្ធផលទេដែលចោទគណៈបកប្រជាជនថាបានលួចបន្លំសន្លឹកឆ្នោតដែលធ្វើឲ្យមានវិបត្តិនយោបាយអស់បន្លាយរហូតដល់សប្តាហ៍ថ្ងៃអគ្គលេខាធិការដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអង្គការ GIS ព្រមនឹងរៀបចំកិច្ចប្រជុំមួយនៅថ្ងៃទី11មីនាស្អែកនេះនៅឯសន្តាគារសាន់វេលើកម្មវិធីនិរន្តរភាពប្រព័ន្ធកសិចំណីអាហារនៃសហគមន៍អាស៊ានកិច្ចប្រជុំនេះធ្វើឡើងដោយមានការចូលរួមពីលោកសុខនរិទ្ធិគុណអគ្គនាយកនៃអគ្គលេខាធិការដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតំណាងឲ្យរដ្ឋាភិបាលកម្ពុជានិងសហគមន៍អាស៊ានតាមរយៈកិច្ចសហប្រតិបត្តិការជាមួយសហគមន៍អាស៊ានគម្រោងនេះបានជួយគាំទ្រដល់ដំណើរការអភិវឌ្ឍការសម្របសម្រួលគោលនយោបាយនិងយុទ្ធសាស្ត្រនានាដើម្បីធានានិរន្តរភាពប្រព័ន្ធកសិចំណីអាហារដោយឡែកចាប់តាំងពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនរហូតមកដល់ថ្ងៃច័ន្ទនេះក្រុមហ៊ុនចិន Union Development Group បានបញ្ជូនគ្រឿងចាក់ទៅឈូសឆាយដីស្រែរបស់ប្រជាពលរដ្ឋចំនួន18គ្រួសារដែលមិនទាន់ទទួលបានដំណោះស្រាយនៅភូមិតានូនឃុំតានូនស្រុកបទុមសាគរខេត្តកោះកុងប្រជាពលរដ្ឋម្ចាស់ដីបានសម្ដែងក្តីអស់សង្ឃឹមខណៈក្រុមហ៊ុនចិនបន្តការឈូសឆាយដីរបស់ពួកគាត់និងខណៈដែលរដ្ឋាភិបាលព្រមទាំងអាជ្ញាធរមូលដ្ឋានទម្លាក់ការទទួលខុសត្រូវឲ្យគ្នាទៅវិញទៅមកមេចនារាយការណ៍ពិស្ដាទំនាស់ដីធ្លីនៅតែបន្តរវាងក្រុមហ៊ុនចិន Union Development Group និងប្រជាពលរដ្ឋនៅភូមិតានូនឃុំតានូនស្រុកបទុមសាគរខេត្តកោះកុងក្រោយពីស្ងប់ស្ងាត់អស់មួយរយៈក្រុមហ៊ុនចិន Union Development Group កាលពីថ្ងៃសៅរ៍ទី8មីនាបានចាប់ផ្ដើមសកម្មភាពរបស់ខ្លួនឡើងវិញដោយបានបញ្ជូនត្រាក់ទ័រចំនួន4គ្រឿងឲ្យទៅឈូសឆាយដីស្រែរបស់ប្រជាពលរដ្ឋនៅត្រង់ចំណុចព្រែកស្វាយភូមិតានូនឃុំតានូនស្រុកបទុមសាគរខេត្តកោះកុងនេះបើតាមលោកអិនគង្ជិតមន្ត្រីសម្រាប់សម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអិនគង្ជិតបានឲ្យដឹងថាការឈូសឆាយនេះប៉ះពាល់ដល់ដីស្រែរបស់ប្រជាពលរដ្ឋ18គ្រួសារដែលមិនទាន់ទទួលបានសំណងកាលពីថ្ងៃសៅរ៍នោះប្រជាពលរដ្ឋបានចេញមុខតវ៉ាហើយត្រាក់ទ័ររបស់ក្រុមហ៊ុនចិនក៏បានដកថយទៅវិញប៉ុន្តែនៅថ្ងៃអាទិត្យរហូតមកដល់ថ្ងៃច័ន្ទនេះក្រុមហ៊ុនចិនបានបញ្ជូនត្រាក់ទ័រមកឈូសឆាយជាថ្មីទៀតដោយលើកនេះមានទាំងកម្លាំងប្រដាប់អាវុធការពារផងមន្ត្រីសិទ្ធិមនុស្សដដែលបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាការឈូសឆាយនេះជាការបំពានសចនលេខ315ចុះថ្ងៃទី19ខែកុម្ភៈរបស់ឧបនាយករដ្ឋមន្ត្រីដែលតម្រូវឲ្យក្រុមហ៊ុនចិនផ្អាកការឈូសឆាយបណ្ដោះអាសន្នរងចាំការដោះស្រាយប្រជាពលរដ្ឋរងគ្រោះនៅពេលនេះចាប់ផ្ដើមអស់សង្ឃឹមបន្ទាប់ពីបានឃើញថាសកម្មភាពឈូសឆាយដីស្រែពីសំណាក់ក្រុមហ៊ុនចិននៅតែបន្តហើយរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានហាក់គ្មានឆន្ទៈក្នុងការដោះស្រាយបញ្ហានេះជូនពួកគាត់ទេដោយព្យាយាមទម្លាក់ការទទួលខុសត្រូវឲ្យគ្នាទៅវិញទៅមកគួររំលឹកជូនថាកាលពីដើមខែកុម្ភៈកន្លងទៅសន្តិសុខរបស់ក្រុមហ៊ុនចិន Union Development Group នេះបានដុតបំផ្លាញផ្ទះសម្បែងរបស់ប្រជាពលរដ្ឋអស់ចំនួន45ខ្នងដែលស្ថិតក្នុងឃុំតានូននិងឃុំកោះស្ដេចស្រុកបទុមសាគរខេត្តកោះកុងក្រោយពីនោះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានចុះទៅដល់កន្លែងកើតហេតុនិងបានអំពាវនាវដល់ប្រជាពលរដ្ឋរងគ្រោះឲ្យដាក់ពាក្យបណ្ដឹងមកគណៈបក្សសង្គ្រោះជាតិ
រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអល់កាលពីចុងខែកុម្ភៈក៏បានអញ្ជើញទៅដល់ទីស្នាក់ការរបស់ក្រុមហ៊ុនចិន Union Development Group នោះដែរដើម្បីផ្សព្វផ្សាយពីសចនលេខ315របស់ឧបនាយករដ្ឋមន្ត្រីប៉ុន្តែបើតាមលោកអិនកុងចិត្តមន្ត្រីសិទ្ធិមនុស្សអង្គការលីកាដូប្រចាំខេត្តកោះកុងរហូតមកទល់ពេលនេះក្រុមហ៊ុនចិននៅតែបន្តសកម្មភាពឈូសឆាយយ៉ាងកក្លឿនដោយមិនខ្វល់ពីសចនរបស់ឧបនាយករដ្ឋមន្ត្រីហើយក៏មិនរវីរវល់ដោះស្រាយផ្ដល់សំណងជូនប្រជាពលរដ្ឋដែរដើម្បីពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហភាពអឺរ៉ុបលោកអ៊ុចបូរិតរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងលោកអ៊ុយហ្គោអាស្ទូតូប្រធាននាយកដ្ឋានទទួលបន្ទុកកិច្ចការអាស៊ីអាគ្នេយ៍និងអាស៊ីខាងត្បូងនៃសហភាពអឺរ៉ុបនឹងធ្វើជាសហប្រធានកិច្ចប្រជុំលើកទី8នៃគណៈកម្មាធិការចម្រុះកម្ពុជាសហភាពអឺរ៉ុបដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី10ដល់ថ្ងៃទី13ខែមីនាឆ្នាំ2014នៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសលើកឡើងថាកិច្ចប្រជុំនេះនឹងពិភាក្សាលើបញ្ហាមួយចំនួនស្តីពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងសហភាពអឺរ៉ុបរួមមានកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចនយោបាយសន្តិសុខច្បាប់ការប្រែប្រួលអាកាសធាតុនិងកិច្ចសហប្រតិបត្តិការថ្នាក់តំបន់និងសកលលោកសេចក្តីជូនព័ត៌មានដដែលលើកឡើងថានៅទីបញ្ចប់នៃកិច្ចប្រជុំរយៈពេល4ថ្ងៃនៅសប្តាហ៍ក្រោយនឹងមានការអនុម័តលើកំណត់ហេតុនៃកិច្ចប្រជុំលើកទី8នៃគណៈកម្មាធិការចម្រុះកម្ពុជាសហភាពអឺរ៉ុបនិងសេចក្តីប្រកាសព័ត៌មានរួមសូមបន្ថែមថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងសហភាពអឺរ៉ុបបានកើនឡើង 30% ពលគឺកើនពី2កណ្ដាប់សញ្ញា$11 លានក្នុងឆ្នាំ2012ដល់2កណ្ដាប់សញ្ញាដល់2កណ្ដាប់សញ្ញា$73 លានក្នុងឆ្នាំ2013នេះបើយោងតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មសហភាពសហព័ន្ធយុវជនកម្ពុជានារសៀលម៉ោង 2:30 នាទីថ្ងៃច័ន្ទនេះនឹងរៀបចំធ្វើសន្និសីទសារព័ត៌មានមួយស្ដីពីព្រឹត្តិការណ៍អង្គរសង្ក្រាន្តក្រោមប្រធានបទការចូលរួមរបស់យុវជនក្នុងឱកាសអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរសន្និសីទនេះនឹងបង្ហាញពីខ្លឹមសារនិងគោលបំណងនៃព្រឹត្តិការណ៍ក៏ដូចជាបង្ហាញជូនពីកម្មវិធីធំៗជាច្រើនដែលនឹងកើតមានឡើងនៅក្នុងព្រឹត្តិការណ៍នេះសន្និសីទសារព័ត៌មាននេះនឹងធ្វើឡើងនៅទីស្នាក់ការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាដែលស្ថិតនៅសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញកាលពីឆ្នាំទៅសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានរៀបចំព្រឹត្តិការណ៍អង្គរសង្ក្រាន្តដូចគ្នានេះផងដែរដែលប្រារព្ធឡើងនៅមុខប្រាសាទអង្គរវត្តក្នុងខេត្តសៀមរាបយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសអ៊ុយក្រែននៅថ្ងៃអាទិត្យទី9មីនាលោកនាយរដ្ឋមន្ត្រីអ៊ុយក្រែន Ukrainian Arseniy បានថ្លែងថាអ៊ុយក្រែននឹងមិនយល់ព្រមប្រគល់ដីឲ្យរុស្ស៊ីជាដាច់ខាតសូម្បីតែ1សង់ទីម៉ែត្រក៏គ្មានដែរការថ្លែងរបស់ប្រមុខរដ្ឋាភិបាលអ៊ុយក្រែនពេលនេះបានធ្វើឡើងចំពេលដែលតំបន់ស្វយ័តគ្រីមេរបស់អ៊ុយក្រែនត្រូវបានកងទ័ពរុស្ស៊ីចូលកាន់កាប់តាំងពីដំណាច់ខែកុម្ភៈកន្លងទៅលោក Arseniy ដែលគ្រោងចេញទៅបំពេញទស្សនកិច្ចនៅអាមេរិកដើម្បីនិយាយពីវិបត្តិអ៊ុយក្រែនពិសេសដែនដីគ្រីមេដែលរុស្ស៊ីកំពុងទន្ទ្រានយកយើងស្ដាប់គួយគុនធីរ៉ាគឺជាទឹកដីរបស់យើងដែលយើងនឹងមិនប្រគល់ឲ្យចដាច់ខាតសូម្បីតែ1សង់ទីម៉ែត្រក៏ដោយក្តីចូលប្រទេសរុស្ស៊ីនិងប្រធានាធិបតីពូទីនយល់ឲ្យបានច្បាស់នេះជាការថ្លែងរបស់លោកប្រមុខរដ្ឋាភិបាលអ៊ុយក្រែន Ukrainian Arseniy ក្នុងឱកាសពិធីប្រារព្ធខួបកំណើតទី200ឆ្នាំរបស់កវីអ៊ុយក្រែនដ៏ល្បីឈ្មោះម្នាក់គឺលោក Taras Shevchenko ដែលជានិមិត្តរូបនៃឯករាជ្យភាពប្រទេសអ៊ុយក្រែនលោក Arseniy បានគូបញ្ជាក់បន្ថែមថារដ្ឋាភិបាលទីក្រុងគៀវនឹងព្យាយាមដោះស្រាយវិបត្តិតាមផ្លូវនយោបាយនិងការទូតសម្រាប់លោក Arseniy អ៊ុយក្រែនបានកំពុងប្រឈមមុខនឹងវិបត្តិដ៏ធ្ងន់ធ្ងរជាប្រវត្តិសាស្ត្រមួយតាំងពីខ្លួនបានទទួលឯករាជ្យមកទន្ទឹមគ្នានេះលោកប្រមុខរដ្ឋាភិបាលអ៊ុយក្រែនក៏បានអំពាវនាវសូមឲ្យអាមេរិកនិងប្រទេសអង់គ្លេសធ្វើអ្វីៗគ្រប់បែបយ៉ាងទាំងអស់ដែលអាចធ្វើបានដើម្បីជួយរក្សាការពារឯករាជ្យភាពរបស់អ៊ុយក្រែនយោងតាមលោក Arseniy គឺអាមេរិកនិងអង់គ្លេសនេះហើយដែលបានចេញមុខធានារ៉ាប់រងនៅបូរណភាពដែនដីអ៊ុយក្រែននៅពេលដែលអតីតរដ្ឋសហភាពសូវៀតមួយនេះបានសម្រេចចិត្តបោះបង់ចោលអាវុធនុយក្លេអ៊ែរក្នុងឆ្នាំ1994ចំណែកលោកប្រធានាធិបតីស្ដីទីអ៊ុយក្រែនអូលេកសង់ទូស៊ីណូបានគូបញ្ជាក់ថាពាក្យមួយឃ្លាដ៏ល្បីល្បាញរបស់កវី Taras Shevchenko ដែលថាចូលអ្នកក្រោកឡើងតស៊ូអ្នកប្រកាសជាបានទទួលជោគជ័យបានក្លាយជាពាក្យស្លោករបស់រដ្ឋអំណាចថ្មីនៃសម័យអ៊ុយក្រែនបច្ចុប្បន្នគឺកវី Taras Shevchenko រូបនេះឯងដែលកាលពីសតវត្សទី19បានបរិហារពីទង្វើជិះជាន់សង្កត់សង្កិនរបស់រុស្ស៊ីទៅលើប្រជាជនអ៊ុយក្រែននៅក្នុងឱកាសពិធីប្រារព្ធខួបកំណើតទី200ឆ្នាំរបស់កវីអ៊ុយក្រែន Taras Shevchenko នាថ្ងៃអាទិត្យម្សិលមិញ
មានប្រជាជនអ៊ុយក្រែនរាប់សិបពាន់នាក់បានជួបជុំគ្នានៅពីមុខរូបសំណាកលោកតារ៉ាសូសេនកូដោយបាននាំគ្នាច្រៀងភ្លេងជាតិព្រមទាំងធ្វើការស្មឹងស្មាររយៈពេល1នាទីដើម្បីគោរពញាណខណ្ឌចំពោះជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍បាតកម្មប្រឆាំងលោកប្រធានាធិបតីអ៊ុយក្រែនលំអៀងខាងរុស្ស៊ីវីកតូយ៉ានូកូវិចក្នុងខែកុម្ភៈកន្លងទៅទន្ទឹមគ្នានេះក៏មានក្បួនបាតកម្មរបស់ក្រុមអ្នកគាំទ្រនិងអ្នកស្រឡាញ់រុស្ស៊ីនៅក្នុងទីក្រុងដូណេតដែររហូតដល់ថ្ងៃច័ន្ទទី10មីនានេះកំបាំងនៃការបាត់យន្តហោះ Boeing ប្រភេទ777របស់ក្រុមហ៊ុនអាកាសចរ Malaysia Airlines នោះនៅតែបន្តកើតមានក្រុមអ្នកជួយសង្គ្រោះអន្តរជាតិបានប្រើប្រាស់នាវាយន្តហោះស្វែងរកបំណែកយន្តហោះនៅក្នុងសមុទ្រតែយ៉ាងណាក៏ដោយគេនៅមិនទាន់រកឃើញអ្វីនោះទេនេះបើតាមសម្ដីក្រុមមន្ត្រីអាកាសចរស៊ីវិលម៉ាឡេស៊ីនៅថ្ងៃច័ន្ទនេះចំណែកការពិសោធន៍លើប្រេងដែលគេរកឃើញអណ្ដែតនៅលើផ្ទៃសមុទ្រកាលពីម្សិលមិញនោះត្រូវគេរំពឹងថានឹងចេញលទ្ធផលនៅរសៀលថ្ងៃច័ន្ទនេះសូមរំលឹកថាជើងហោះហើរលេខ MH370 មានទិសដៅពីក្រុងកូឡាឡាំពួរទៅក្រុងប៉េកាំងនៅពេលដែលធ្វើដំណើរបានរយៈពេល1ម៉ោងស្រាប់តែបាត់ដំណឹងសូន្យឈើងពីកញ្ចក់រ៉ាដាត្រួតពិនិត្យក្នុងពេលដែលយន្តហោះនោះស្ថិតកម្ពស់ជាង10គីឡូម៉ែត្រពីលើសមុទ្រចិនខាងត្បូងស្ថិតនៅប៉ែកខាងត្បូងវៀតណាមនិងប៉ែកខាងកើតម៉ាឡេស៊ីនៅក្នុងយន្តហោះនោះមានអ្នកដំណើរសរុប239នាក់ដែលមាន14ជនជាតិខុសៗគ្នានិងដែលភាគច្រើនជាជនជាតិចិនកាលពីថ្ងៃអាទិត្យម្សិលមិញលោក Mohammad Qasim Fahim ជាអតីតមេសង្គ្រាមដ៏មានឥទ្ធិពលនិងត្រូវជាអនុប្រធានាធិបតីនៅអាហ្វហ្គានីស្ថានដែរនោះបានទទួលមរណភាពដោយជំងឺប្រចាំកាយលោក Fahim ត្រូវបានគេស្គាល់ច្បាស់នៅអាហ្វហ្គានីស្ថានដោយសារតែលោកធ្លាប់ឆ្លងកាត់សង្គ្រាម3ទសវត្សរ៍មកហើយអង្គការសិទ្ធិមនុស្ស Human Rights Watch ធ្លាប់បានចោទលោកថាបានរំលោភសិទ្ធិមនុស្សនិងជួញដូរគ្រឿងញៀនផងដែរព្រមសៀនសូលេណារាយការណ៍នៅថ្ងៃអាទិត្យម្សិលមិញរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានប្រកាសថាលោក Mohammad Qasim Fahim ជាអនុប្រធានាធិបតីទី1របស់អាហ្វហ្គានីស្ថានបានទទួលមរណភាពក្នុងអាយុ56ឆ្នាំដោយសាររោគគាពៀតលោក Fahim មានជំងឺទឹកនោមផ្អែមនិងបញ្ហាបេះដូងរដ្ឋាភិបាលអាហ្វហ្គានីស្ថានសម្រេចកំណត់យកថ្ងៃច័ន្ទទី10មីនានេះធ្វើជាថ្ងៃគោរពវិញ្ញាណក្ខន្ធលោក Fahim ក្នុងប្រទេសសម្រាប់រយៈពេល3ថ្ងៃលោក Mohammad Fahim ត្រូវបានតែងតាំងជាអនុប្រធានាធិបតីអាហ្វហ្គានីស្ថានក្នុងឆ្នាំ2009ក្រោយពេលលោក Hamid Karzai បានជាប់ឆ្នោតជាប្រធានាធិបតីមុននឹងក្លាយជាអនុប្រធានាធិបតីលោក Fahim ធ្លាប់ត្រូវបានគេប៉ុនប៉ងធ្វើឃាតរួចហើយលោក Fahim មានឈ្មោះល្បីល្បាញដោយសារលោកជាអតីតមេសង្គ្រាមដ៏មានឥទ្ធិពលលោកធ្លាប់ធ្វើជាដៃស្ដាំរបស់មេបញ្ជាការនិងវីរបុរសជាតិគឺលោក Hamad Massoud ក្នុងសម័យសង្គ្រាមប្រឆាំងសូវៀតពីឆ្នាំ1979ដល់ឆ្នាំ1989ក្នុងពេលអាហ្វហ្គានីស្ថានធ្លាក់ក្នុងសង្គ្រាមស៊ីវិលឆ្នាំ1992ដល់ឆ្នាំ1996និងក្នុងយុទ្ធនាការកម្ចាត់ក្រុមអ៊ុយទៀមតាលីបង់ពីឆ្នាំ1996ដល់ឆ្នាំ2001យោងតាមអតីតសមាជិកក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកមួយរូបលោក Fahim រងការចាប់ប្រកាន់ថាបានបង្កបទឧក្រិដ្ឋសង្គ្រាមហើយអាចនឹងដើរតួនាទីសំខាន់ក្នុងមរណភាពរបស់មេបញ្ជាការ Hamad Massoud ដែលត្រូវបានគេធ្វើឃាតកាលពីថ្ងៃ9កញ្ញាឆ្នាំ2001ទៀតផងក្រោយពេលក្រុមតាលីបង់បាត់បង់អំណាចមកអាមេរិកបានជំរុញលោក Fahim ឲ្យចូលរួមកសាងស្ថិរភាពអាហ្វហ្គានីស្ថានដោយសារលោក Fahim សម្បូរដោយមន្ត្រីទ័ពនៅជុំវិញខ្លួនច្រើនពេកក្រោមសម្ពាធសហគមន៍អន្តរជាតិលោក Fahim ត្រូវបានគេដកចេញពីតំណែងរដ្ឋមន្ត្រីការពារជាតិអាហ្វហ្គានីស្ថាននៅឆ្នាំ2004ពលគឺក្រោយលោកកាន់កាប់ផ្នែកការពារជាតិបាន2ឆ្នាំលោក Fahim ក៏ល្បីឈ្មោះដោយសាររឿងអាស្រូវពុករលួយរឿងលោភសិទ្ធិមនុស្សនិងជួញដូរគ្រឿងញៀនផងដែរទោះយ៉ាងនេះក្តីក្នុងកិច្ចការជាអនុប្រធានាធិបតីអាហ្វហ្គានីស្ថានលោក Mohammad Fahim បានគាំទ្របើកចំហកិច្ចពិភាក្សាស្វែងរកសន្តិភាពជាមួយក្រុមអ៊ុយទៀមតាលីបង់ប្រធានាធិបតី Hamid Karzai បានលើកដំកើងលោកថាជាជនរួមជាតិនិងជាអ្នកប្រយុទ្ធរបស់ព្រះជាម្ចាស់ដ៏សំខាន់យើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយអំពីអ៊ីរ៉ង់កាលពីថ្ងៃអាទិត្យក្នុងពេលបំពេញទស្សនកិច្ចនៅអ៊ីរ៉ង់តំណាងការទូតអឺរ៉ុបលោកស្រី Catherine Ashton បានលើកឡើងថាកិច្ចចរចាសំណុំរឿងនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់មិនអាចនឹងធានាថាផ្ដល់ភាពជោគជ័យសម្រាប់កិច្ចព្រមព្រៀងចុងក្រោយនោះទេប៉ុន្តែភាគីចរចាត្រូវតែកំណត់ទិសដៅថានឹងសម្រេចឲ្យបាននៅកិច្ចព្រមព្រៀងចុងក្រោយវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសុនមេសាលើកឡើងពីការអះអាងរបស់អ្នកសេដ្ឋកិច្ចថាកម្ពុជាត្រូវងាកមកពង្រឹងវិស័យឧស្សាហកម្មធុនធ្ងន់នាទីទស្សនៈកម្ពុជាលៀងដលិចនិយាយអំពីកង្វះឯកសារជាភាសាខ្មែរកម្រិតព្រំដែនចំណេះដឹងរបស់យុវជនក្នុងនាទីទស្សនៈពិភពលោកឈៀងប៊ូផាលើកឡើងពីវិបត្តិអ៊ុយក្រែនជាវិញ្ញាសាតេស្តសមត្ថភាពនយោបាយការបរទេសរបស់លោកអូបាម៉ានីតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះរៀបចំជូនដោយឯមាសហើយចុងបញ្ចប់គឺជានីតិភូមិសាស្ត្រនយោបាយរបស់ហ្សងហ្វ្រង់សតាន់ថ្ងៃនេះហ្សងហ្វ្រង់សតាន់សូមបន្តចាប់អារម្មណ៍ទៅលើភូមិសាស្ត្រនយោបាយនៃអាស៊ីអាគ្នេយ៍តទៅទៀតដោយសូមលើកឡើងអំពីអាស៊ីអាគ្នេយ៍និងសហរដ្ឋអាមេរិកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអ្នកវិភាគសេដ្ឋកិច្ចបានអះអាងថាកម្ពុជាដែលជាប្រទេសកំពុងអភិវឌ្ឍនិងនៅមានសេដ្ឋកិច្ចទន់ខ្សោយនោះត្រូវងាកមកពង្រឹងវិស័យឧស្សាហកម្មកែច្នៃនិងឧស្សាហកម្មធុនធ្ងន់ហើយដើម្បីជួយជំរុញខឿនសេដ្ឋកិច្ចប្រទេសនិងកែប្រែជីវភាពកម្មករប្រជាពលរដ្ឋខណៈដែលវិស័យកាត់ដេរនៅកម្ពុជាដែលជាសសរស្តម្ភសេដ្ឋកិច្ចមួយមិនមែនជាខឿនសេដ្ឋកិច្ចយូរអង្វែងនោះទេប៉ុន្តែអ្នកសេដ្ឋកិច្ចដដែលបានអះអាងថាកម្ពុជាត្រូវជំនះបញ្ហាប្រឈមច្រើនតាំងពីធនធានមនុស្សដែលត្រូវត្រៀមលក្ខណៈជាស្រេចមន្ត្រីរដ្ឋាភិបាលកម្ពុជាវិញបានអះអាងថានាពេលបច្ចុប្បន្ននេះកម្ពុជាត្រូវការទាំងឧស្សាហកម្មកាត់ដេរនិងឧស្សាហកម្មកែច្នៃរួមទាំងឧស្សាហកម្មធុនធ្ងន់ដើម្បីជួយជំរុញសេដ្ឋកិច្ចរបស់ខ្លួនរដ្ឋាភិបាលក៏បានត្រៀមគោលនយោបាយជាតិច្បាស់លាស់ហើយដើម្បីជំរុញសេដ្ឋកិច្ចនិងកំណត់ទិសដៅច្បាស់លាស់សូមស្ដាប់សុនមេសាដែលជាការចាក់ផ្សាយឡើងវិញការដែលយើងចាប់ផ្ដើមនិយាយគ្នាទៅលើនយោបាយឧស្សាហកម្មគឺវាដល់ពេលហើយវាសឹងតែហួសពេលណាស់ទៅទៀតផងពីព្រោះថាការដែលយើងចូលសមារណកម្មអាស៊ានឆ្នាំ2015គឺអ្វីដែលជាជោគជ័យនៅក្នុងសេដ្ឋកិច្ចមិនមែនជាវិស័យពាណិជ្ជកម្មទេគឺជាវិស័យផលិតនិងយើងផលិតនៅក្នុងកសិកម្មនិងផលិតនៅក្នុងការកែច្នៃគឺជាដង្ហើមនៃសេដ្ឋកិច្ចនៅក្នុងប្រទេសអភិវឌ្ឍទូទៅពីព្រោះនៅក្នុងសង្គមឬក៏នៅក្នុងយុគសម័យនៃសមារណកម្មប្រាក់ចំណូលដែលបានចេញពីពាណិជ្ជកម្មមកគឺមានតិចតួចណាស់ដោយសារមានការប្រកួតប្រជែងទៅដល់ឫសដល់គល់និងទៅដល់ចុងដើមបាទអ្វីដែលប្រទេសមួយអាចរស់បានគឺគំនិតកែច្នៃប្រឌិតនៅក្នុងការផលិតទាំងនៅក្នុងកសិកម្មនិងវិស័យកែច្នៃបាទអញ្ចឹងយើងគួរតែចាត់ចែងយកពេលវេលាសម្រាប់ឲ្យបានមកចាប់ថាតើយើងសម្រាប់ទៅទិសដៅណាមួយនៅក្នុងវិស័យឧស្សាហកម្មរបស់យើងនៅក្នុងការផលិតរបស់យើងហើយប្រទេសណាដែលជាដៃគូនៅក្នុងការអភិវឌ្ឍនៃយុទ្ធសាស្ត្រឧស្សាហកម្មនឹងនេះជាការលើកឡើងរបស់លោកបណ្ឌិតសេដ្ឋកិច្ចកងច័ន្ទតារារតន៍ដែលបានអះអាងថាកម្ពុជាគួរតែចាប់យកវិស័យឧស្សាហកម្មដើម្បីជំរុញសេដ្ឋកិច្ចរបស់ខ្លួនក្នុងនាមជាប្រទេសដែលមានសេដ្ឋកិច្ចទន់ខ្សោយនៅឡើយវិស័យឧស្សាហកម្មដែលនឹងអាចជំនួសវិស័យកាត់ដេរដែលកំពុងមានប្រជាប្រិយភាពនៅកម្ពុជាប៉ុន្តែវិស័យនេះនឹងមិនអាចទ្រទ្រង់សេដ្ឋកិច្ចកម្ពុជាឲ្យថិតថេរគង់វង្សយូរអង្វែងនោះទេកាត់ដេរយើងអាចបើតាមខ្ញុំគិតថាហើយជា 4-5 ឆ្នាំទៀតវាអាចនឹងឡើងត្រឹម 4-5 ឆ្នាំទៀតវានឹងមាននៅទេឬក៏ក្នុងរយៈពេល 4-10 ឆ្នាំទៀតវាអាចថយចុះបើសិនជាកម្ពុជាយើងមិនទាន់មានឧស្សាហកម្មផ្សេងមកជំនួសបានក្នុងរយៈពេល10ឆ្នាំក្រោយទៅទៀតហើយវាអាចនឹងមានបញ្ហាប៉ុន្តែបើរៀបចំឧស្សាហកម្មធុនធ្ងន់ចាប់ពីពេលនេះតទៅខ្ញុំគិតថាចំពេលជាមួយគ្នាដែលឧស្សាហកម្មធុនស្រាលមួយចំនួនវាមានផងមានឧស្សាហកម្មធុនធ្ងន់ផងវាដំណើរការទៅល្អប៉ុន្តែនៅពេលឧស្សាហកម្មធុនធ្ងន់បានធុនស្រាលបានថយចុះឧស្សាហកម្មធុនធ្ងន់របស់យើងកាន់រីកចម្រើនអាហ្នឹងគឺមានន័យថាធានានិរន្តរភាពហើយនឹងការអភិវឌ្ឍរយៈពេលវែងដោយនិរន្តរភាពដោយមិនមានការហានិភ័យផ្សេងៗកើតឡើងសម្រាប់កម្ពុជាទេប៉ុន្តែបើយើងមិនបានគិតខ្ញុំគិតថាវាអត់យូរវែងទេសម្រាប់ឧស្សាហកម្មធុនស្រាលមួយចំនួននេះជាការលើកឡើងរបស់លោកអាធុនប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរនៅកម្ពុជាដែលបានមើលឃើញថាវិស័យកាត់ដេរនឹងមិនអាចក្លាយជាខឿនសេដ្ឋកិច្ចសម្រាប់កម្ពុជារយៈពេលយូរអង្វែងនោះដែរសម្រាប់កម្ពុជាដែលមានខឿនសេដ្ឋកិច្ចនៅទន់ខ្សោយនៅឡើយនោះវិស័យដែលគ្មានជំនាញច្បាស់លាស់មួយនេះនឹងនៅតែជាអាទិភាពប៉ុន្តែលោកបានសង្កត់ធ្ងន់ថាវិស័យដែលកំពុងស្រូបកម្លាំងពលកម្មពលរដ្ឋរាប់ម៉ឺននាក់នេះក៏នឹងមិនអាចផ្ដល់អត្ថប្រយោជន៍ច្រើនដល់ពលរដ្ឋកម្ពុជានោះទេការវិនិយោគនៅក្នុងប្រទេសក្រីក្រនឹងទៀតសោតគឺគេគូប្រជែងលើប្រទេសដែលមិនយកពន្ធដោយកម្ពុជាអញ្ចឹងឥឡូវនេះគឺថាយើងនាំផលិតផលសម្ភារបំពាក់ស្បែកជើងគឺទៅអឺរ៉ុបគឺអត់យកពន្ធសោះប៉ុន្តែក៏យើងមើលឃើញជាក់ស្ដែងឧស្សាហកម្មនេះបើយើងគិតមើលពីចំណូលមកដែលជាតិយើង
mình sâuប្រមាណទេបច្ចុប្បន្ននេះពុនមួយចំនួនយើងអត់បានយកទេហើយយើងបន្ថយទៀតបានទៅលើកម្លាំងពលកម្មនេះបើយើងមើលទៅបានតែ 20% ទេអញ្ចឹងភាគច្រើននៃលុយដែលផលិតបានពីវិស័យនេះគឺក្រុមហ៊ុនវិនិយោគគឺថាយកទៅក្រៅវិញអស់ដូចជាទិញវត្ថុធាតុដើមហើយនឹងមានបានរបស់អ្នកវិនិយោគទុននឹងផ្ដល់ទៅឲ្យនឹង brand name ផ្លាកសញ្ញាធំៗនឹងអញ្ចឹងគឺថាកម្ពុជាយើងក៏មិនមានប្រយោជន៍អីច្រើនពីវិស័យនឹងប្រមាណក្រៅតែពីកម្លាំងពលកម្មហ្នឹងឧស្សាហកម្មធុនធ្ងន់វាផ្ដល់នៅឱកាសច្រើនដល់អ្នកដែលអាចវិនិយោគទៅតាមប្រព័ន្ធនៃសង្វាក់ផលិតកម្មរបស់គេវាមានចាប់ផ្ដើមតាំងពីការស្លដែកការរៀបចំជាបច្ចេកទេសជ័រផ្លាស្ទិករហូតដល់តម្លើងរហូតដល់នឹងការរៀបចំលក់ចេញទាំងអស់ហ្នឹងនឹងជាសង្វាក់ផលិតកម្មហើយនៅពេលដែលយើងរៀបចំជាប្រព័ន្ធសម្រាប់ឧស្សាហកម្មធុនធ្ងន់ពេលហ្នឹងយើងត្រូវការប្រព័ន្ធសេដ្ឋកិច្ចដែលមានភាពទូលាយក្នុងការគ្រប់គ្រងនៅក្នុងខ្សែសង្វាក់ផលិតកម្មទាំងអស់ហ្នឹងអញ្ចឹងខ្ញុំជឿថាវាមិនមែនជាឱកាសសម្រាប់ត្រឹមតែស្រុកយើងទេវាជាឱកាសសម្រាប់ប្រទេសដែលជាដៃគូឬក៏ក្នុងតំបន់ដែលពាក់ព័ន្ធបាទហើយខ្ញុំជឿថាអ្វីដែលចំណេញសម្រាប់ប្រជាពលរដ្ឋយើងគឺបានចំណេញទៅលើដែលប្រជាពលរដ្ឋដែលមានផ្នែកការសិក្សានិងបច្ចេកទេសខ្ពស់ទៅតាមតម្រូវការរបស់គេហើយពេលនោះអ្វីដែលជាផលប្រយោជន៍គឺប្រាក់ខែខ្ពស់របស់គេនឹងឲ្យទៅតាមអ្វីដែលគេអាចចូលរួមនៅក្នុងសង្វាក់ផលិតកម្មបានដើម្បីឈានទៅដល់វិស័យឧស្សាហកម្មនេះលោកបណ្ឌិតសេដ្ឋកិច្ចកងចន្ទរារដ្ឋបានបញ្ជាក់ថានៅមានបញ្ហាប្រឈមមួយចំនួនដែលកម្ពុជាត្រូវជំនះហើយកម្ពុជាក៏ត្រូវការពេលវេលាថែមទៀតផងហើយអ្វីដែលយើងត្រូវរៀបចំដើម្បីទទួលពេលវេលានឹងមកដល់គឺទី1សាលាបច្ចេកទេសត្រូវតែមានការលើកទឹកចិត្តនិងភ្ជាប់ប្រព័ន្ធឲ្យបានច្បាស់លាស់ដើម្បីឲ្យយើងមានកម្លាំងពលកម្មត្រៀមស្រេចពេលវេលាមកដល់គ្នាក៏រៀនចប់ហើយទីតាំងសម្រាប់ធ្វើឧស្សាហកម្មហ្នឹងក៏យើងត្រូវគិតដែរមានន័យថាទីតាំងមួយដែលយើងអាចស្រួលមានភាពងាយស្រួលទៅដល់អ្នកវិនិយោគក៏ដូចជាអ្នកដែលជាកម្លាំងពលកម្មហើយជាពិសេសយើងសម្លឹងមើលថាតើការដែលយើងផលិតសម្រាប់ការនាំចេញយើងរើដែលអស់ចំណាយទៅនៅក្នុងការដឹកជញ្ជូនឬការគ្រប់គ្រងហ្នឹងបើសិនជាយើងគ្រប់គ្រងសម្រាប់នៅក្នុងស្រុកយើងត្រូវរើសទីតាំងសមរម្យតាមហ្នឹងខ្ញុំជឿថារឿងហ្នឹងវាមិនពិបាកទេបើសិនជាយើងយកមកជែកគ្នាថ្នាក់ជាតិយើងចាត់ទុកថាជាយុទ្ធសាស្ត្រនៃនយោបាយឧស្សាហកម្មរបស់យើងមិនមែនទៅផ្សាយទៅលើវិស័យកាត់ទេបាទអគ្គនាយកឧស្សាហកម្មនៃក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកសឹមណារ៉ាបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានកំណត់រួចហើយនៅគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មធុនធ្ងន់និងកែច្នៃតាមគម្រោងផែនការគោលនយោបាយស្តីពីវិស័យឧស្សាហកម្មទាំងនេះនឹងចេញជារូបរាងនៅខែឧសភាខាងមុខបច្ចុប្បន្ននេះយើងកំពុងតែកសាងគោលនយោបាយមួយគឺរាជរដ្ឋបាលកំពុងកសាងគោលនយោបាយថាគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មអញ្ចឹងនៅក្នុងគោលនយោបាយនោះក៏មានគិតគូរអំពីកសាងវិស័យឧស្សាហកម្មធុនធ្ងន់ដែរប៉ុន្តែជាបឋមគឺចាប់ផ្ដើមឡើងពីឧស្សាហកម្មធុនស្រាលទៅមុនទេឧស្សាហកម្មដំឡើងឧស្សាហកម្មផ្គុំឧស្សាហកម្មដែលប្រើប្រាស់បច្ចេកវិទ្យា update technology បានន័យថាវាជាចាប់ផ្ដើមគិតគូរអំពីការប្រើប្រាស់បច្ចេកវិទ្យាធ្វើជាឧស្សាហកម្មហ្នឹងឲ្យបន្ថែមនៅតម្លៃខ្សែសង្វាក់ផលិតកម្មឲ្យបានច្រើនដល់សេដ្ឋកិច្ចយើងហក់ឡើងមកកម្រិតយើងគិតគូរអំពីការធ្វើពិពិធកម្មសេដ្ឋកិច្ចសូមបញ្ជាក់ថានៅកម្ពុជាមានវិស័យឧស្សាហកម្មធុនតូចនិងមធ្យមមានប្រមាណជាង 40000 អាជីវកម្មនិងវិស័យឧស្សាហកម្មធុនកណ្ដាលនិងរោងចក្រមានប្រមាណជា900រោងចក្រដែលកំពុងស្រូបកម្លាំងពលកម្មពលរដ្ឋប្រមាណ620,000នាក់រដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកហេងសុគង្គបានអះអាងថាកម្ពុជាពិតជាបានគិតគូរពីវិស័យឧស្សាហកម្មកែច្នៃនិងឧស្សាហកម្មធុនធ្ងន់ផ្សេងទៀតប៉ុន្តែវិស័យឧស្សាហកម្មធុនតូចនិងមធ្យមគឺជាមូលដ្ឋាននៃសេដ្ឋកិច្ចនៃការអភិវឌ្ឍកម្ពុជាដូច្នេះកំណើនសេដ្ឋកិច្ចរបស់ប្រជាជាតិកម្ពុជាយើងដោយផ្ដោតទៅលើមួយផ្នែកធំលើវិស័យសេវាកម្មឧស្សាហកម្មកសិឧស្សាហកម្មជាដើមនេះគឺជាចំណុចមួយដ៏មានសារៈសំខាន់ចឹងហើយទី1គឺយើងចាំបាច់ត្រូវគាំទ្រនៅមូលដ្ឋានគ្រឹះរបស់យើងឲ្យបានរឹងមាំជាមុនសិនហើយទី2យើងនឹងឈានឆ្ពោះទៅរកឧស្សាហកម្មដែលមានលក្ខណៈធ្ងន់ដែលមានលក្ខណៈទំនើបបន្តទៅទៀតហើយបច្ចុប្បន្ននេះគឺយើងកំពុងតែដំណើរការឲ្យរាជរដ្ឋាភិបាលរបស់យើងគឺបានគិតគូរទៅលើវិស័យនេះផងដែរជាពិសេសគឺថាឧស្សាហកម្មធុនធ្ងន់នេះឯងប៉ុន្តែយើងផ្សារភ្ជាប់ជាមួយនឹងឧស្សាហកម្មធុនស្រាលដែលជា SME និងឧស្សាហកម្មធុនកណ្ដាលដែលយើងកំពុងតែដំណើរការនៅពេលបច្ចុប្បន្ននេះគឺយើងមិនអាចបោះបង់ចោលបានទេគឺយើងបូកបន្ថែមរហូតដើម្បីជំរុញកំណើនសេដ្ឋកិច្ចរបស់យើង
ជាពិសេសយើងមើលពីដំណាំកៅស៊ូរបស់យើងដែលមិនថាយើងមានគុណភាពល្អជាងគេមែនប៉ុន្តែយើងក៏អាចប្រហែលគេខ្លះដូចចិត្តនៅឥណ្ឌូនេស៊ីឬក៏ម៉ាឡេពីដើមហើយខ្ញុំជឿថាយើងអាចទៅលើវិស័យណាដែលយើងភ្ជាប់ដំណាំកៅស៊ូនេះបានពីព្រោះផ្ទៃដីដាំកៅស៊ូរបស់យើងក៏មានច្រើនហើយវិស័យមួយទៀតដែលយើងអាចគិតថាល្អគឺវិស័យពាក់ព័ន្ធនឹងដែកព្រោះថាយើងមានធនធានដែកច្រើនដែលយើងដឹងថាតាមពីសម័យសង្គមរាស្ត្រនិយមមកយើងមានការផ្ដោតអារម្មណ៍លើកាយស្នៃលោហៈមួយចំនួនដែលអាចទៅលក់នៅទីផ្សារអន្តរជាតិបានណាបាទអានេះខ្ញុំគិតថាវាមានទំនួលធននៅក្នុងការជួយដល់សេដ្ឋកិច្ចទាំងមូលដែលមិនពឹងផ្អែកតែទៅលើវិស័យឧស្សាហកម្មកាត់ដេរដែលជាឧស្សាហកម្មមួយមិនមានភាពនឹងរកតទៅសោះបាទយ៉ាងណាក៏ដោយបណ្ឌិតសេដ្ឋកិច្ចកងចន្ទរារដ្ឋបានសម្ដែងការសោកស្ដាយចំពោះរដ្ឋាភិបាលកម្ពុជាក្នុងរយៈពេល20ឆ្នាំមកហើយដែលមិនទាន់បានបង្កើតពន្លកនៃវិស័យឧស្សាហកម្មណាមួយច្បាស់លាស់ដែលជាទីពឹងនៃសេដ្ឋកិច្ចក្រៅពីការលក់វត្ថុធាតុដើមទាំងស្រុងទៅឲ្យបរទេសក្នុងគណៈដែលបានដឹកនាំប្រទេសដោយសន្តិសុខនិងស្ថិរភាពនោះព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang AFE អរគុណសុនមេសាដែលបានរៀបចំសេចក្តីរាយការណ៍ស្តីពីអ្នកសេដ្ឋកិច្ចអះអាងថាកម្ពុជាត្រូវងាកមកពង្រឹងវិស័យឧស្សាហកម្មធុនធ្ងន់ទស្សនៈព្រឹត្តិការណ៍កម្ពុជាសង្គ្រាមស៊ីវិល3ទសវត្សរ៍បានបំផ្លាញប្រទេសកម្ពុជាស្ទើរស្មើសូន្យរបបខ្មែរក្រហមត្រូវបានគេបន្ទោសថាជាអ្នកបំផ្លាញធនធានមនុស្សនិងឯកសារជាច្រើនដែលផ្ទុកចំណេះដឹងពីមនុស្សចាស់ជំនាន់មុនក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះទៀតកម្ពុជាក៏នៅមិនទាន់បានចងក្រងឯកសារគ្រប់គ្រាន់ល្មមសម្រាប់ការស្រាវជ្រាវរបស់សិស្សនិងនិស្សិតនៅឡើយភាគច្រើនឯកសារដែលនិយាយអំពីប្រទេសកម្ពុជាខ្លួនឯងក៏ត្រូវបានសរសេរដោយបរទេសទៅវិញដូច្នេះនិស្សិតខ្មែរត្រូវបង្ខំចិត្តរៀនភាសាបរទេសឲ្យបានច្រើនដើម្បីអាចស្រាវជ្រាវនិងពង្រីកចំណេះដឹងពួកគេបានសូមអញ្ជើញលោកអ្នកនាងស្ដាប់បទអន្តរាគមន៍របស់លៀងដុល្លុចដែលជាការចាក់ផ្សាយឡើងវិញមានសំណួរមួយដែលត្រូវបានចោទសួរឡើងក្នុងវិស័យអំណាចខណៈដែលមតិមួយចំនួនបានកត់សម្គាល់ថាពលរដ្ឋកម្ពុជាអានតិចឬមិនចូលចិត្តអានសំណួរសួរថាតើពលរដ្ឋកម្ពុជាសពថ្ងៃពិតជាមិនចូលចិត្តការអានឬក៏ដោយសារតែគ្មានអ្វីអានតាមពិតទៅអ្នកតាមដានការវិវត្តសង្គមកម្ពុជាមួយចំនួនបានអត្ថាធិប្បាយថាក្នុងអំឡុង10ឆ្នាំមុនវាពិតជាមានគម្លាតដ៏ធំរវាងបាតុភូតទាំងពីរនេះមែនទី1គឺកង្វះសៀវភៅនិងឯកសារដើម្បីអាននិងទី2ការមិនចូលចិត្តអានរបស់មនុស្សមួយចំនួនធំនៅពេលនោះក្រោយមកនិងរហូតដល់ពេលនេះការសរសេរនិងការបោះពុម្ពសៀវភៅមានការរីកចម្រើនច្រើនហើយយុវជនសម័យថ្មីដែលជានិស្សិតក៏មានចំនួនកាន់តែច្រើនដែលចូលចិត្តអំណាចដែរការនេះបានកំពុងធ្វើឲ្យគម្លាតរវាងការផលិតសៀវភៅនិងការអានបានខិតជិតចូលរកគ្នាច្រើននិយាយអំពីសៀវភៅនិងឯកសារគេគួរតែបែងចែករវាងសៀវភៅឬឯកសារបែបកម្សាន្តនិងសៀវភៅឬឯកសារជំនាញតាមពិតអ្វីដែលជាការរីកចម្រើនខ្លាំងរហូតដល់ពេលនេះគឺការសរសេរនិងផលិតសៀវភៅចំណេះដឹងទូទៅសម្រាប់កុមារឬការសរសេរប្រឡំលោកតែប៉ុណ្ណោះចំណែកឯឯកសារនិងសៀវភៅជំនាញសម្រាប់និស្សិតនៅតាមមហាវិទ្យាល័យឬឯកសារដែលទាក់ទងទៅនឹងជំនាញវិជ្ជាជីវៈនោះគឺនៅមានបរិមាណតិចតួចនៅឡើយត្រង់នេះហើយដែលជាឧបសគ្គដល់ការស្រាវជ្រាវរបស់និស្សិតខ្មែរមានបញ្ហាច្រើនដែលគេគួរស្វែងយល់នៅទីនេះទី1បើនិយាយថាគ្មានសៀវភៅដែលនិយាយអំពីជំនាញណាមួយជាភាសាខ្មែរនោះក៏វាមិនត្រូវប៉ុន្តែសៀវភៅនិងឯកសារទាំងនោះនៅមិនទាន់សម្បូរបែបនៅឡើយទេជាការពិតសាស្ត្រាចារ្យមហាវិទ្យាល័យមួយចំនួនបានសរសេរនិងចងក្រងសៀវភៅដើម្បីដាក់លក់និងថានេះគឺជាផ្នែកមួយនៃការជំរុញការចងក្រងឯកសារដែលជាសកម្មភាពដ៏គួរឲ្យលើកទឹកចិត្តខ្លាំងបំផុតប៉ុន្តែតម្រូវការមានលើសនេះរហូតដល់ពេលនេះជាមួយនឹងការវិវត្តយ៉ាងលឿននៃសង្គមនិងការរីកចម្រើនផ្នែកបច្ចេកវិទ្យាផងនោះការសរសេរសៀវភៅរបស់សាស្ត្រាចារ្យមួយចំនួនដែលមានតែមួយដងឬពីរដងហើយមិនមានការសរសេរបន្តនោះវានៅតែធ្វើឲ្យការបង្ហាត់បង្រៀននិងការសាបព្រោះចំណេះដឹងនៅមានកម្រិតនិងនៅមិនទាន់សម័យដដែលទី2ក្នុងករណីខ្វះខាតឯកសារជាភាសាខ្មែរយ៉ាងដូចនេះហើយសាស្ត្រាចារ្យនៅតាមមហាវិទ្យាល័យមានតែណែនាំនិស្សិតរបស់ខ្លួនឆ្ពោះទៅរកឯកសារជាភាសាបរទេសបញ្ហាវាត្រូវកាត់ឡើងបន្ថែមទៀតនៅទីនេះតើមាននិស្សិតខ្មែរប៉ុន្មាននាក់ដែលមានសមត្ថភាពអានឯកសារជាភាសាបរទេសដោយប្រសិទ្ធភាពនោះរហូតដល់ពេលនេះជំនាញមួយចំនួនដូចជាវិទ្យាសាស្ត្រច្បាប់សេដ្ឋកិច្ចពាណិជ្ជកម្មជាដើមនោះ
ជំនាញទាំងនេះនៅមិនទាន់មានសៀវភៅជាភាសាខ្មែរគ្រប់គ្រាន់នៅឡើយទេនិស្សិតនៅក្នុងជំនាញទាំងនេះត្រូវតែមានចំណេះដឹងជាភាសាបរទេសបារាំងឬអង់គ្លេសច្រើនល្មមគួរសមទើបអាចបង្កើនចំណេះដឹងរបស់ពួកគេបានប្រសិនបើគេពិចារណាឲ្យជ្រៅនោះវាពិតជាប្រការដ៏ត្រឹមត្រូវហើយដែលនិស្សិតមួយរូបត្រូវចេះភាសាបរទេសក៏ប៉ុន្តែតាមពិតគេក៏មិនត្រូវដាក់កំហុសទៅលើនិស្សិតដែលមិនចេះភាសាបរទេសមុនពេលស្ដីបន្ទោសទៅលើកង្វះខាតឯកសារជាភាសាខ្មែរដែលគួរតែមានអ្នកទទួលខុសត្រូវមួយដែរនោះឡើយចំណេះដឹងជាភាសាបរទេសដែលនិស្សិតគួរមានប៉ុន្តែនិស្សិតក៏មានសិទ្ធិក្រេបចំណេះដឹងជាភាសាខ្មែរដែលច្បាស់លាស់និងត្រឹមត្រូវនិងងាយស្រួលក្រេបជញ្ជក់ដែរដូច្នេះចាប់ពីពេលនេះទៅវាគួរតែដល់ពេលដែលស្ថាប័នពាក់ព័ន្ធទាំងអស់ក្នុងគ្រឹះស្ថានសិក្សាបើទោះជាមិនទាន់អាចចងក្រងឬសរសេរឯកសារសម្រាប់ការស្រាវជ្រាវរបស់យុវជនជំនាន់ក្រោយនោះជាភាសាខ្មែរក៏ដោយក៏គេគួរតែចាប់ផ្ដើមបកប្រែឯកសារបរទេសមកជាភាសាខ្មែរឲ្យបានច្រើនតាមតែអាចធ្វើបានដើម្បីសម្រួលដល់ការសិក្សារបស់និស្សិតខ្មែរកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេSuzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអរគុណលាងដុល្លារដែលបានរៀបចំបទវិភាគស្ដីពីកង្វះឯកសារជាភាសាខ្មែរកម្រិតព្រំដែនចំណេះដឹងរបស់យុវជនលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE មុននឹងបន្តចាក់ផ្សាយកម្មវិធីផ្សេងៗទៀតនាងខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗប្រចាំថ្ងៃឡើងវិញដោយការគ្រោងទុកក្រុមការងារចរចាស្ដីពីកំណែទម្រង់បោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបចរចាគ្នាជាថ្មីនៅព្រឹកថ្ងៃច័ន្ទនេះនៅឯមន្ទីរព្រឹទ្ធសភាកិច្ចចរចាដែលបានចាប់ផ្ដើមតាំងពីម៉ោង 9 ព្រឹកមកបានបញ្ចប់ទៅនៅម៉ោង 12 ថ្ងៃត្រង់នេះប៉ុន្តែពុំមានលទ្ធផលអ្វីនោះទេហើយក្រុមការងារគណៈបកទាំងពីរបានកំណត់យកថ្ងៃទី 17 មិនិនាបន្តការប្រជុំពិភាក្សាចំណែកនិយាយពីមេដឹកនាំគណៈបកប្រជាជនកម្ពុជាវិញក្នុងឱកាសសម្ពោធផ្លូវនៅក្នុងខេត្តបាត់ដំបងនៅព្រឹកថ្ងៃច័ន្ទនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថ្លែងអំណរគុណជាថ្មីទៀតដល់អ្នកបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលបានផ្ដល់លទ្ធភាពជូនគណៈបកប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសលោកនាយរដ្ឋមន្ត្រីក៏បានឆ្លើយតបចំពោះការរិះគន់ដែលថាអ្នកដឹកនាំប្រទេសមានមុខដដែលលោកអះអាងថាបកប្រឆាំងក៏មានមុខដដែលដូចគ្នាដែរការថ្លែងបែបនេះបានធ្វើឡើងខណៈដែលក្រុមចរចាគណៈបកទាំងពីរកំពុងជួបពិភាក្សាគ្នានៅទីក្រុងភ្នំពេញអំពីកំណែទម្រង់បោះឆ្នោតសូមបញ្ជាក់ថាក្នុងការបោះឆ្នោតអាណត្តិទី 5 មកនេះគណៈបកប្រជាជនកម្ពុជាបានធ្លាក់ចុះប្រជាប្រិយភាពយ៉ាងគង្ហុកគឺធ្លាក់ពី90កៅអីមកត្រឹម68កៅអីក្នុងចំណោម123កៅអីក្នុងរដ្ឋសភាទោះជាធ្លាក់ចុះយ៉ាងនេះក៏ដោយក៏គណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាមិនទទួលយកលទ្ធផលទេដែលចោទគណៈបកប្រជាជនថាបានលួចបន្លំសន្លឹកឆ្នោតដែលធ្វើឲ្យវិបត្តិនយោបាយអូសបន្លាយរហូតដល់សប្តាហ៍ថ្ងៃដែលឡាយចាប់តាំងពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនរហូតមកដល់ថ្ងៃច័ន្ទនេះក្រុមហ៊ុន Union Development Group បានបញ្ជូនគ្រឿងចាក់ទៅឈូសឆាយដីស្រែរបស់ប្រជាពលរដ្ឋចំនួន18គ្រួសារដែលមិនទាន់ទទួលបានដំណោះស្រាយនៅភូមិតានូនឃុំតានូនស្រុកបទុមសាគរខេត្តកោះកុងប្រជាពលរដ្ឋម្ចាស់ដីបានសម្ដែងក្តីអស់សង្ឃឹមខណៈក្រុមហ៊ុនចិនបន្តការឈូសឆាយដីរបស់ពួកគាត់និងខណៈដែលរដ្ឋាភិបាលព្រមទាំងអាជ្ញាធរមូលដ្ឋានទម្លាក់ការទទួលខុសត្រូវឲ្យគ្នាទៅវិញទៅមកនៅថ្ងៃអាទិត្យទី 9 មិនិនាលោកនាយរដ្ឋមន្ត្រីអ៊ុយក្រែន Ukrainian Arseniy បានថ្លែងថាអ៊ុយក្រែននឹងមិនយល់ព្រមប្រគល់ដីឲ្យរុស្ស៊ីជាដាច់ខាតសូម្បីតែ1សង់ទីម៉ែត្រក៏គ្មានដែរការថ្លែងរបស់ប្រមុខរដ្ឋាភិបាលអ៊ុយក្រែនពេលនេះបានធ្វើឡើងចំពេលដែលតំបន់ស្វយ័តគ្រីមេរបស់អ៊ុយក្រែនត្រូវបានកងទ័ពរុស្ស៊ីចូលកាន់កាប់តាំងពីដំណាច់ខែកុម្ភៈកន្លងទៅលោក Arseniy ដែលគ្រោងចេញទៅបំពេញទស្សនកិច្ចនៅអាមេរិកដើម្បីនិយាយពីវិបត្តិអ៊ុយក្រែនពិសេសដែនដីគ្រីមេដែលរុស្ស៊ីកំពុងទន្ទ្រានយករហូតមកដល់ថ្ងៃច័ន្ទទី 10 មីនានេះកម្បាំងនៃការបាត់យន្តហោះ Boeing ប្រភេទ 777 របស់ក្រុមហ៊ុនអាកាសចរ Malaysia Airlines នៅតែបន្តកើតមានក្រុមអ្នកជួយសង្គ្រោះអន្តរជាតិបានប្រើប្រាស់នាវាយន្តហោះស្វែងរកបំណែកយន្តហោះនៅក្នុងសមុទ្រតែយ៉ាងណាក៏ដោយគេនៅមិនទាន់រកឃើញអ្វីនោះទេនេះបើតាមសម្ដីក្រុមមន្ត្រីអាកាសចរស៊ីវិលម៉ាឡេស៊ីនៅថ្ងៃច័ន្ទនេះចំណែកការពិសោធន៍លើប្រេងដែលគេរកឃើញអណ្ដែតនៅលើផ្ទៃសមុទ្រកាលពីម្សិលមិញនោះត្រូវគេរំពឹងថានឹងចេញលទ្ធផលនៅរសៀលថ្ងៃច័ន្ទនេះទេសនាព្រឹត្តិការណ៍ពិភពលោកនយោបាយការបរទេសរបស់អាមេរិកកំពុងត្រូវគេចោទសួរកាន់តែខ្លាំងព្រោះថាដូចជាវិបត្តិស៊ីរីរដ្ឋបាលរបស់លោកអូបាម៉ាហាក់រារែកច្រើនមិនចង់លូកដៃអន្តរាគមន៍ជំហានអល់អាយរបស់អាមេរិកបានធ្វើឲ្យរុស្ស៊ីរត់តែបានចិត្តនៅមួយថ្ងៃក្រោយសន្ទនាតាមទូរស័ព្ទជាមួយលោកអូបាម៉ាដែលព្រមានរុស្ស៊ីក្នុងការរំលោភអធិបតេយ្យភាពអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីរត់តែពង្រាយទ័ពរបស់ខ្លួនតាមចិត្តនៅតំបន់គ្រីមេមូស្គូមិនអើពើនឹងការគំរាមព្រមានដាក់ទណ្ឌកម្មពីអាមេរិកសកម្មភាពឃ្ពើ
កើនរបស់ប្រធានាធិបតីពូទីនអាចបង្ហាញថាទឹកមាត់របស់មេដឹកនាំប្រទេសមហាអំណាចដូចជាអាមេរិកលែងប្រៃដូចមុនទៀតហើយសូមស្ដាប់ជាងបុប្ផា5 ឆ្នាំមកហើយដែលលោកអូបាម៉ាបានចូលដឹកនាំកាត់ចង្កូតអាមេរិកនៅក្នុងនាមជាប្រធានាធិបតីលោកអូបាម៉ាដែលបានរៀនអាជីពជាអ្នកច្បាប់ចង់ដឹកនាំអាមេរិកឲ្យដើរខុសផ្លូវពីប្រធានាធិបតីមុនដូចជាលោក Bush ជាដើមលោកចង់បញ្ចប់សង្គ្រាមនៅអាហ្វហ្គានីស្ថាននៅអ៊ីរ៉ាក់ដែលលោក Bush ចាប់ផ្ដើមនឹងធ្វើឲ្យអាមេរិកខាត់បង់ថវិការាប់ពាន់លានដុល្លារលោកអូបាម៉ាធ្វើនយោបាយការបរទេសសម្រាប់ពិភពលោកមួយដែលលោកស្រមៃចង់បានក៏ប៉ុន្តែមិនមែនជានយោបាយសម្រាប់ពិភពលោកជាក់ស្ដែងនោះទេពិភពលោកដែលលោកអូបាម៉ាស្រមៃចង់បានគឺពិភពលោកដែលសង្គ្រាមប្រយុទ្ធគ្នាថយចុះហើយនឹងពិភពលោកដែលអាមេរិកអាចកាត់បន្ថយចំនួនកងទ័ពដោយមិនធ្វើឲ្យគ្រោះថ្នាក់ដល់សន្តិសុខជាតិអាមេរិកកាលពីសប្តាហ៍មុនក្រសួងការពារជាតិអាមេរិកបានរដ្ឋបတ်ថវិកាដោយប្រកាសកាត់បន្ថយសភាវុធនិងចំនួនទ័ពអាមេរិកដែលមិនធ្លាប់មានពីមុនមកពិភពលោកស្រទន់ដែលលោកអូបាម៉ាស្រមៃចង់បានគឺពិភពលោកដែលគ្រប់មេដឹកនាំប្រទេសដទៃទៀតប្រកាន់ចរិតធ្វើនយោបាយត្រឹមត្រូវដែលគិតដល់ប្រយោជន៍របស់ប្រជាជនជាធំលោកអូបាម៉ាគិតថាការប្រើទ័ពរំលោភឈ្លានពានប្រទេសដទៃការប្រើកម្លាំងហិង្សាបង្ក្រាបទៅលើប្រជាជនឯនោះគឺជាចរិតនយោបាយរបស់មេដឹកនាំនៅក្នុងសម័យអតីតកាលគឺវាហួសសម័យទៅហើយនៅក្នុងសតវត្សទី21នេះនៅក្នុងសំណុំរឿងអ៊ុយក្រែនលោកប្រមុខការបរទេសអាមេរិកបានបញ្ជាក់បន្ថែមទៅទូរទស្សន៍អាមេរិក ABC ថាការឈ្លានពានរបស់រុស្ស៊ីទៅក្នុងទឹកដីអ៊ុយក្រែនគឺជាអរិយាប័ត្រសតវត្សទី19ដែលគេយកមកប្រើនៅសតវត្សទី21ថ្នាក់ដឹកនាំអាមេរិកនិយាយដូចដងយ៉ាងដូចនេះក៏ប៉ុន្តែរុស្ស៊ីរបស់លោកពូទីនវិញមិនខ្ចីខ្វល់ឈឺចាប់នឹងការនិយាយឌៀមដាមរបស់អាមេរិកទេប្រធានាធិបតីរុស្ស៊ីមិនមែនជាមនុស្សតែម្នាក់ដែលអាមេរិករិះគន់រហូតដល់ពេលនេះប្រធានាធិបតីចិនក៏មិនដែលជឿក្បាលនឹងការរិះគន់របស់អាមេរិកដែរចិនបានពង្រីកឥទ្ធិពលយោធានិងបង្កើតដែនអាកាសបើទោះបីជាមានការប្រឆាំងតវ៉ាពីបណ្ដាប្រទេសមួយចំនួននៅអាស៊ីចំណែកឯលោកពូទីននៅតែបន្តមហិច្ឆតាចង់ស្រូបអូសទាញតំបន់គ្រីមេចេញពីប្រទេសអ៊ុយក្រែនជាការពិតលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាមិនមែនជាអ្នកទទួលខុសត្រូវទេបើសិនជាប្រធានាធិបតីចិនឬក៏ស៊េរីឬក៏អ៊ីរ៉ង់មិនគោរពតាមច្បាប់អន្តរជាតិក៏ប៉ុន្តែជាមួយគ្នានោះគេក៏អាចនិយាយបានដែរថាដោយសារតែនយោបាយអត់ឯកនិងការដកខ្លួនរបស់អាមេរិកនៅក្នុងសំណុំរឿងអន្តរជាតិនេះហើយដែលធ្វើឲ្យមេដឹកនាំរបស់ប្រទេសដែលទើបតែរីកលាស់ថ្មីនោះដូចជាចិននិងរុស្ស៊ីបានដៃលោកអូបាម៉ាបានត្រឹមតែសាច់ព្រមានដូចជាការប្រកាសដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬក៏នយោបាយទៅលើរុស្ស៊ីក៏ប៉ុន្តែអាមេរិករបស់លោកអូបាម៉ាមិនបានធ្វើនយោបាយប្រើកម្លាំងបាយដូចជាបញ្ជូនកម្លាំងចម្បាំងទៅក្នុងសមុទ្រខ្មៅក្បែរទឹកដីអ៊ុយក្រែនដោយដែលលោក Bush ធ្លាប់បានធ្វើកាលពីឆ្នាំ2008ដើម្បីកំញាញដាក់រុស្ស៊ីនៅពេលដែលរុស្ស៊ីចូលទៅឈ្លានពានហ្សូកស៊ីនោះមួយវិញទៀតគេមើលឃើញថានយោបាយការបរទេសរបស់លោកអូបាម៉ាចុះខ្សោយក៏ដោយសារតែទីប្រឹក្សារបស់លោកមិនពូកែឬមួយក៏លោកអូបាម៉ាសម្បូរតែទីប្រឹក្សាណាដែលផ្ដល់តម្លៃច្រើនដល់កិច្ចការនៅក្នុងប្រទេសនិងចាត់ទុកកិច្ចការបរទេសគឺជារឿងបន្ទាប់បន្សំតាមពិតទៅនេះមិនមែនជាលើកទី1ទេដែលអាមេរិករួចដកខ្លួនមិនសូវប្រឡូកចូលទៅក្នុងកិច្ចការអន្តរជាតិនិងងាកមកផ្ដោតទៅលើបញ្ហានៅក្នុងស្រុកអាមេរិកធ្លាប់ដកខ្លួនម្ដងហើយបន្ថយឥទ្ធិពលរបស់ខ្លួននៅក្រៅសង្គ្រាមកូរ៉េសង្គ្រាមនៅវៀតណាមនិងនៅក្រៅការដួលរលំសហភាពសូវៀតក៏ប៉ុន្តែរាល់ការដកខ្លួនម្ដងអាមេរិកយល់ថាពិភពលោកកាន់តែជួបគ្រោះថ្នាក់នៅពេលដែលអាមេរិកលែងដើរតួនាទីសំខាន់អាមេរិកយល់ថាអសន្តិភាពនិងអស្ថិរភាពនយោបាយនៅក្នុងពិភពលោកនឹងអាចគំរាមកំហែងយ៉ាងពិតប្រាកដដល់ភាពចម្រុងចម្រើនរបស់អាមេរិកជាការពិតមេដឹកនាំរុស្ស៊ីអាចដើរយុទ្ធសាស្ត្រនយោបាយសម័យសតវត្សទី19មែនក៏ប៉ុន្តែរដ្ឋបាលរបស់អាមេរិកក៏មិនត្រូវចាត់ទុកថាវាជាល្បែងដែលគ្មានគ្រោះថ្នាក់ហើយនឹងដែលកំពុងតែកើតនៅក្នុងអតីតកាលដែរល្បែងរបស់លោកពូទីនពេលនេះកំពុងតែកើតមាននៅក្នុងស្ថានភាពជាក់ស្ដែងមួយនៅក្នុងពិភពលោកពិតប្រាកដមួយដែលលោកអូបាម៉ាត្រូវតែទទួលស្គាល់ហ៊ានប្រឈមមើលនឹងភ្នែកគ្មានទេពិភពលោកស្អាតស្អំដែលគ្មានយោធាគ្មានសង្គ្រាមនោះត្រូវដឹងថាបើសិនជាអាមេរិកដករួញខ្លួនលទ្ធិប្រជាធិបតេយ្យក៏កាន់តែរួញទៅដែរដើម្បីរក្សាតំណែងនិងឲ្យគេគោរពកោតខ្លាចជាមហាអំណាចពិភពលោកនោះអាមេរិកត្រូវតែហ៊ានតតាំងជាមួយនឹងរុស្ស៊ីឬក៏ចិនយុទ្ធសាស្ត្របញ្ចេញសាច់ដុំយោធាមិនប្រកាសថានឹងជំរុញឲ្យមានការប្រឈមមុខឬក៏សង្គ្រាមកើតឡើងទេក៏ប៉ុន្តែវាល្មមអាចធ្វើឲ្យរុស្ស៊ីគិតកោតក្រែងប្រតិកម្មជាក់ស្ដែងរបស់អាមេរិកនិងសម្ព័ន្ធមិត្តពីព្រោះថារុស្ស៊ីនេះមិនដែលខ្លាចទេទៅនឹងការប្រមានជាសម្ដីនោះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណជាបុប្ផាដែលបានរៀបចំទស្សនៈពិភពលោកនិយាយពីវិបត្តិអ៊ុយក្រែនជាវិញ្ញាសាតេស្តសមត្ថភាពនយោបាយការបរទេសរបស់លោកអូបាម៉ាទស្សនៈសារព័ត៌មាន អ
ត្តបទកាសែតសំខាន់ៗដែលបានបោះពុម្ពចេញផ្សាយនៅថ្ងៃច័ន្ទនេះតើមានអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ឯមៀក នៅថ្ងៃច័ន្ទទី10ខែមីនានេះកាសែតភ្នំពេញប៉ុស្តិ៍យករឿងអន្តរជាតិមួយផ្ទាំងធំមកដាក់នៅទំព័រមុខខុសប្រក្រតីដោយប្រើរូបថតមន្ត្រីកងម៉ារីនម៉ាឡេស៊ីដែលកំពុងពិនិត្យមើលផ្ទៃទឹកនៅក្នុងម៉ាស៊ីនស្កែនភ្នំពេញប៉ុស្តិ៍ដាក់ចំណងជើងឲ្យរឿងសំខាន់បំផុតរបស់ខ្លួនថាម៉ាឡេស៊ីស៊ើបអង្កេតយន្តហោះបាត់ដែលផ្ទុកអ្នកដំណើរ239នាក់កាសែតរាយការណ៍តាមមន្ត្រីមានសមត្ថកិច្ចថានាវាសរុប40គ្រឿងនិងយន្តហោះ22គ្រឿងមកពីប្រទេសផ្សេងៗក្នុងនោះមានមកពីចិននិងអាមេរិកបានចូលរួមរុករកអាកាសយាននោះនៅក្នុងសមុទ្រចិនខាងត្បូងប៉ែកខាងកើតប្រទេសម៉ាឡេស៊ីសូមរំលឹកថាកាលពីប្រហៀមថ្ងៃសៅរ៍ជើងហោះហើរ MH370 របស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីស្រាប់តែបាត់ពីរ៉ាដាភ្លាមៗនៅកន្លែងមួយចន្លោះឆ្នេរសមុទ្រខាងកើតម៉ាឡេស៊ីនិងវៀតណាមខាងត្បូងនៅថ្ងៃអាទិត្យម៉ាឡេស៊ីបានចាប់ផ្ដើមស៊ើបអង្កេតលើសមិទ្ធកម្មភេរវកម្មចំពោះការបាត់យន្តហោះដឹកអ្នកដំណើរប៉ុន្តែมันមានភស្តុតាងច្បាស់លាស់នៅឡើយទេបើតាមភ្នំពេញប៉ុស្តិ៍គេមិនទាន់រកយន្តហោះ Boeing 777 នោះឃើញនៅឡើយទេប៉ុន្តែក្រុមហ៊ុនអាកាសចរបាននិយាយថាខ្លួនកំពុងតែបារម្ភខ្លាចជួបគ្រោះអាក្រក់បំផុតក្នុងរឿងនេះទំព័រមុខក៏សន្តិភាពអះអាងដោយផ្អែកតាមប្រភពពីនាយទាហានម្នាក់នៃកងម៉ារីនវៀតណាមថាយន្តហោះនោះធ្លាក់ក្នុងសមុទ្រក្បែរកោះត្រល់ហើយសន្និដ្ឋានដោយមិនបង្ហាញប្រភពថាមនុស្សទាំង239នាក់ស្លាប់មានព័ត៌មានពិស្ដារច្រើនទៀតនៅក្នុងអត្ថបទរបស់កាសែតកោះសន្តិភាពកាសែត Cambodia Daily ក៏បានយករឿងនេះមកចុះនៅទំព័រមុខរបស់ខ្លួនផងដែរ Cambodia Daily ភាសាខ្មែរដាក់ចំណងជើងឲ្យរឿងនេះដូចនេះវៀតណាមថាវត្ថុក្នុងសមុទ្រអាចជារបស់យន្តហោះបាត់ដំណឹងដោយយោងតាមប្រភពពីអាជ្ញាធរអាកាសចរស៊ីវិលវៀតណាមកាសែតនេះបានរាយការណ៍ថាយន្តហោះកងទ័ពជើងទឹកវៀតណាមមួយគ្រឿងបានប្រទះឃើញវត្ថុមួយដែលគេសង្ស័យថាជារបស់យន្តហោះម៉ាឡេស៊ីដែលបាត់ដំណឹងកាលពីថ្ងៃសៅរ៍ជាមួយមនុស្ស239នាក់ប៉ុន្តែអាជ្ញាធរនេះនិយាយថាវាងងឹតពេកណាស់មិនអាចបញ្ជាក់ថាវត្ថុនេះជាផ្នែកមួយនៃយន្តហោះនោះទេ Cambodia Daily បញ្ជាក់ដោយផ្អែកតាមប្រភពមន្ត្រីម៉ាឡេស៊ីថារហូតមកដល់ពេលនេះយន្តហោះបានកើនឡើងដល់34គ្រឿងហើយនាវាកើនដល់40គ្រឿងហើយដែលកំពុងរុករកយន្តហោះរបស់ក្រុមហ៊ុនម៉ាឡេស៊ីនោះយើងងាកមករឿងរ៉ាវក្នុងប្រទេសកម្ពុជាវិញម្ដងកាសែត Cambodia Daily ដាក់ចំណងជើងនៅទំព័រមុខថាលោកជាមយិបប្រមានគណៈបកសង្គ្រោះជាតិឲ្យដកស្លាកលេខចេញពីរថយន្តរបស់ខ្លួនបើតាមកាសែតនេះលោកជាមយិបសមាជិកសភាជាន់ខ្ពស់របស់គណៈបកប្រជាជនបានឲ្យដឹងកាលពីម្សិលមិញថាលោកបានស្នើជាផ្លូវការទៅក្រសួងមហាផ្ទៃឲ្យចាត់វិធានការទៅលើតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកប្រឆាំងដែលបានបន្តប្រើស្លាកលេខរដ្ឋសភាដែលត្រូវចាត់ទុកថាគ្មានសុពលភាពដោយសារតែស្លាកលេខនោះត្រូវបានចេញអំឡុងអាណត្តិមុនពីឆ្នាំ2008ដល់ឆ្នាំ2013លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់ Cambodia Daily តាមសម្ដីផ្ទាល់ថាខ្ញុំមិនចាត់ទុករឿងនេះថាជារឿងធំដុំទេខ្ញុំគិតថានេះគឺជារឿងតូចតាចខ្ញុំរវល់ធ្វើការងារផ្សេងច្រើនណាស់ដោយឡែករឿងសំខាន់បំផុតរបស់កោះសន្តិភាពគឺការងារសង្គមគិច្ចរាជធានីប្រមូលបានជនអនាថា678នាក់និងស្ត្រីរកស៊ីផ្លូវភេទ279នាក់នៅសល់598នាក់កោះសន្តិភាពរាយការណ៍រឿងនេះដោយផ្អែកតាមរបាយការណ៍របស់មន្ត្រីសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទារាជធានីភ្នំពេញកាសែតនេះបានសង្កសម្ដីរបស់លោកសនសុផលប្រធានមន្ត្រីសង្គមគិច្ចរាជធានីភ្នំពេញដែលថាតាមរយៈការធ្វើអង្កេតបច្ចុប្បន្ននេះជនអនាថាដែលមិនទាន់ប្រមូលអស់នៅរាជធានីភ្នំពេញគឺជាជនចំណាក់ស្រុកដែលគ្មានផ្ទះគ្មានដីធ្វើស្រែចម្ការជំពាក់លុយគេគ្មានមុខរបរហើយថាការមករស់នៅភ្នំពេញរបស់ពួកគេគឺដើម្បីសុំទានឬសម្រាមលក់និងធ្វើកម្មករជាដើមត្រឡប់ទៅភ្នំពេញប៉ុស្តិ៍វិញនៅលើទំព័រមុខរបស់ខ្លួនកាសែតនេះរាយការណ៍ថាបញ្ហាស្ករនៅកម្ពុជាត្រូវបានពិភាក្សានៅទីក្រុងប្រុចសែលកាសែតនេះបានឲ្យដឹងថាគណៈដែលមន្ត្រីរដ្ឋាភិបាលកម្ពុជានិងមន្ត្រីសហគមន៍អឺរ៉ុបចាប់ផ្ដើមកិច្ចប្រជុំលើកទី8នៃគណៈកម្មាធិការចម្រុះស្ដីអំពីកិច្ចសហប្រតិបត្តិការរបស់ភាគីទាំងពីរនៅប្រទេសបែលហ្ស៊ិកថ្ងៃនេះស្ថិតិថ្មីបង្ហាញថាការនាំស្ករចូលពីកម្ពុជាបានកើនឡើងជិត4ដងរវាងឆ្នាំ2012និងឆ្នាំ2013ភ្នំពេញប៉ុស្តិ៍បន្តថាការនាំចេញរបស់កម្ពុជាទៅក្នុងទីផ្សារសហគមន៍អឺរ៉ុបទទួលបានការលើកលែងពន្ធនិងគ្មានកំណត់កូតាទេក្នុងក្របខ័ណ្ឌកម្មវិធីអ្វីៗគ្រប់យ៉ាងលើកលែងតែអាវុធប៉ុន្តែអ្នកផ្គត់ផ្គង់ស្ករត្រូវបានចោទប្រកាន់ថា
ប្រើកម្លាំងបណ្ដេញអ្នកភូមិរាប់ពាន់នាក់ចេញពីដីរបស់ពួកគេក្នុងខេត្តចំនួន3បន្ទាប់ពីបានទទួលដីសម្បទានសេដ្ឋកិច្ចពីរដ្ឋាភិបាលបើតាមភ្នំពេញប៉ុស្តិ៍ក្រមសិទ្ធិមនុស្សកំពុងជំរុញឲ្យសហគមន៍អឺរ៉ុបប្រកាន់ជំហរតឹងរ៉ឹងចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជាហើយស្នើឲ្យព្យួរបុព្វសិទ្ធិរបស់កម្ពុជាក្នុងកម្មវិធីអ្វីៗគ្រប់យ៉ាងលើកលែងតែអាវុធដោយអស់ម៉ោងខ្ញុំសូមបញ្ចប់នីតិទស្សនៈសារព័ត៌មានដោយលើកយកចំណងជើងមួយទៀតលើទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍ដែលថាលោកមុំសំណងដូរិះគន់លោកហ៊ុនសែនថារំលោភសិទ្ធិភរិយាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIអរគុណឯមាសដែលបានរៀបចំទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះភូមិសាស្ត្រនយោបាយថ្ងៃនេះសងវងសតានសូមបន្តលើកឡើងអំពីភូមិសាស្ត្រនយោបាយនៅអាស៊ីអាគ្នេយ៍តទៅទៀតដោយសូមនិយាយបកស្រាយអំពីទំនាក់ទំនងរវាងអាស៊ាននិងសហរដ្ឋអាមេរិកសូមអញ្ជើញស្ដាប់ដូចតទៅមហិច្ឆតារបស់សហរដ្ឋអាមេរិកមកលើភូមិភាគអាស៊ីអាគ្នេយ៍មានជាយូរយារណាស់មកហើយជួបកុំភ្លេចថាអាមេរិកក្រសោបយកហ្វីលីពីនមកធ្វើជាអាណានិគមរបស់ខ្លួននៅឆ្នាំ1898ប៉ុន្តែយ៉ាងណាក៏ដោយអាមេរិកផ្ដើមយកចិត្តទុកដាក់ខ្លាំងទៅលើតំបន់អាស៊ីអាគ្នេយ៍ក្រោយពេលដែលសង្គ្រាមត្រជាក់បានផ្ទុះឡើងនៅឆ្នាំ1947និងជាពិសេសក្រោយពេលដែលចិនបានក្លាយជាកុម្មុយនីសនៅឆ្នាំ1949នៅក្នុងបរិបទនៃសង្គ្រាមត្រជាក់រវាងលោកសេរីដឹកមុខដោយអាមេរិកនិងពិភពកុម្មុយនីសនាំមុខដោយសហភាពសូវៀតអាមេរិកផ្ដើមលូកដៃចូលមកជ្រៅដល់ភូមិភាគអាស៊ីអាគ្នេយ៍នៅពាក់កណ្ដាលទសវត្សរ៍ទី50តាមរយៈសង្គ្រាមនៅឥណ្ឌូចិនកាលនោះក្រោយបរាជ័យរបស់កងទ័ពបារាំងនៅយិនប៊ិនហ្វូឆ្នាំ1954អាមេរិកចេញមុខការពារកុំឲ្យវៀតណាមខាងត្បូងធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់វៀតណាមខាងជើងកុម្មុយនីសការបដិញ្ញាចិត្តបែបនេះរបស់សហរដ្ឋអាមេរិកធ្វើឲ្យសង្គ្រាមវៀតណាមផ្ទុះឡើងនៅឆ្នាំ1964សង្គ្រាមដែលប៉ុន្មានឆ្នាំក្រោយមកបានដរនិងរីករាលដាលទៅដល់កម្ពុជានិងឡាវទន្ទឹមនេះអាមេរិកបែរជាមិនគ្រប់គ្រងសោះឡើយការបង្កើតអាស៊ានឡើងនៅឆ្នាំ1967ដោយបណ្ដាប្រទេសសម្ព័ន្ធមិត្តទាំង5របស់ខ្លួនគឺថៃម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងហ្វីលីពីនទោះបីជាកាលនោះអាស៊ានត្រូវបានបង្កើតឡើងដើម្បីប្រយុទ្ធទប់ទល់នឹងគ្រោះថ្នាក់កុម្មុយនីសក៏ដោយមានមូលហេតុពីរយ៉ាងដែលអាចបំភ្លឺអេរយាប័តបែបនេះរបស់អាមេរិកកាលសម័យនោះម្យ៉ាងគឺមកពីបណ្ដាប្រទេសស្ថាបនិកអាស៊ានទាំង5មិនព្រមប្រកាសគាំទ្រអាមេរិកជាផ្លូវការនៅក្នុងសង្គ្រាមត្រជាក់ជាមួយសហភាពសូវៀតម្យ៉ាងទៀតគឺមកពីខាងនោះអាស៊ានត្រូវបានចិនចាត់ទុកថាជាអង្គការតំបន់មួយដែលប្រឆាំងនឹងខ្លួនជួនចំពេលមួយដែលអាមេរិកកំពុងត្រូវការចិននិងចាប់ផ្ដើមត្រូវរកគ្នាជាមួយនឹងចិនដើម្បីប្រជុំមុខនឹងសហភាពសូវៀតប៉ុន្តែក្រោយមកទៀតដោយហេតុការគៀបសង្កត់របស់មតិអន្តរជាតិនិងដោយហេតុតែភាពសាហាវយង់ឃ្នងនៃសង្គ្រាមអាមេរិកត្រូវបង្ខំចិត្តដកទ័ពចេញពីឥណ្ឌូចិនហើយបណ្ដោយឲ្យវៀតណាមខាងត្បូងកម្ពុជានិងឡាវក្លាយជាកុម្មុយនីសនៅឆ្នាំ1975ចាប់ពីពេលនោះមកអាមេរិកផ្ដើមកាត់បន្ថយទម្ងន់យុទ្ធសាស្ត្រនិងយោធារបស់ខ្លួននៅអាស៊ីនិយាយជាទូទៅនិងនៅអាស៊ីអាគ្នេយ៍និយាយដាច់ដោយឡែកជាក់ស្ដែងនៅពេលដែលវៀតណាមរំលាប់សូវៀតចូលរំលំរបបខ្មែរក្រហមរំលាប់ចិននិងកាន់កាប់កម្ពុជានៅឆ្នាំ1979អាមេរិកឈរអោបដៃមើលមិនព្រមធ្វើអ្វីក្រៅពីជួលដៃជាមួយចិនដើម្បីជួយពីចម្ងាយជួយផ្ដល់អាវុធឲ្យខ្មែរក្រហមធ្វើសង្គ្រាមប្រឆាំងនឹងរបបហេងសំរិនរំលាប់វៀតណាមគ
គេត្រូវរងចាំរហូតដល់ដើមទសវត្សរ៍ឆ្នាំ 2000 ទើបឃើញអាមេរិកវិលបណ្ដើរមកកាន់អាស៊ីអាគ្នេយ៍វិញក៏ប៉ុន្តែគឺជាការត្រឡប់មកវិញដោយប្រយោលតាមរយៈសង្គ្រាមប្រឆាំងភេរវកម្មអន្តរជាតិរបស់លោកប្រធានាធិបតីអាមេរិកBush កាលនោះក្រោយមហាភេរវកម្មថ្ងៃទី 11 កញ្ញាឆ្នាំ 2001 នៅសហរដ្ឋអាមេរិករដ្ឋការលោក Bush ចាត់ទុកអាស៊ីអាគ្នេយ៍ថាជាសមរភូមិសំខាន់ទី 2 នៃសង្គ្រាមប្រឆាំងភេរវកម្មអន្តរជាតិរបស់ខ្លួនត្បិតអាស៊ីអាគ្នេយ៍ជាទីដែលសម្បូរទៅដោយអ្នកកាន់សាសនាអ៊ីស្លាមរស់នៅក្នុងគោលដៅប្រឆាំងនឹងពួកភេរវជនអ៊ីស្លាមជ្រុលនិយមនៅក្នុងតំបន់អាមេរិករបស់លោក Bush បានផ្ដើមពង្រឹងឡើងវិញសហប្រតិបត្តិការយោធាជាមួយសម្ព័ន្ធមិត្តអាស៊ីអាគ្នេយ៍របស់ខ្លួនរួមមានឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងថៃមិនតែប៉ុណ្ណោះអាមេរិកក៏បានផ្ដើមប្រឹងប្រែងខិតទៅរកវៀតណាមដែរក្នុងគោលបំណងទប់ស្កាត់ឥទ្ធិពលរបស់ចិននៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍តាំងពីឆ្នាំ 2009 មកសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកអូបាម៉ាបាននឹងកំពុងបន្តពង្រឹងវត្តមានអាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកជាទូទៅមានមូលហេតុ3សំខាន់ដែលអាចពន្យល់បំភ្លឺមហិច្ឆតាអាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកដ៏ធំល្វឹងល្វើយនេះទី1គឺមូលហេតុប្រវត្តិសាស្ត្រដែលបានតម្រូវឲ្យសហរដ្ឋអាមេរិកដើរតួនាទីជាមហាអំណាចនៅក្នុងតំបន់នេះតាំងពីចុងសតវត្សទី 19 មកម្លេះទី2គឺមូលហេតុនយោបាយបានន័យថាមានប្រទេសមួយចំនួនដូចជាជប៉ុនកូរ៉េខាងត្បូងសិង្ហបុរីនិងអូស្ត្រាលីជាដើមចង់បានវត្តមានអាមេរិកនៅក្នុងតំបន់ដើម្បីរក្សាសន្តិសុខនិងលំនឹងភូមិសាស្ត្រនយោបាយនៅចំពោះមុខការលេចរដែតឡើងនៃប្រទេសចិនរីឯមូលហេតុទី3វិញដែលជំរុញសហរដ្ឋអាមេរិកឲ្យពង្រឹងវត្តមានរបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកគឺប្រយោជន៍ពាណិជ្ជកម្មនិងសេដ្ឋកិច្ចត្បិតតំបន់នេះកំពុងស្គាល់កំណើនសេដ្ឋកិច្ចខ្លាំងជាងគេបង្អស់នៅក្នុងលោកសព្វថ្ងៃគឺនៅក្នុងក្របខ័ណ្ឌនៃយុទ្ធសាស្ត្រថ្មីនៅចំពោះមុខអាស៊ីនេះហើយដែលរដ្ឋការលោកអូបាម៉ាកំពុងសើរើមើលឡើងវិញនយោបាយការបរទេសរបស់រដ្ឋការលោក Bush នៅអាស៊ីអាគ្នេយ៍រដ្ឋការលោក Bush បានឲ្យតម្លៃទៅលើតែសង្គ្រាមប្រឆាំងភេរវកម្មនៅក្នុងតំបន់នេះនិងទៅលើសហប្រតិបត្តិការឧបតោភាគីជាមួយសមាជិកអាស៊ាននីមួយៗដាច់ដោយឡែកផ្ទុយទៅវិញអ្វីដែលលោកអូបាម៉ាចាប់អារម្មណ៍ខ្លាំងគឺមិនមែនករណីប្រទេសនីមួយៗនៅអាស៊ីអាគ្នេយ៍ទេតែគឺអាស៊ានទាំងមូលតែម្ដងជាក់ស្ដែងតាំងពីឆ្នាំ 2009 មកជំនួបកំពូលអាមេរិកអាស៊ានត្រូវបានរៀបចំឡើងរៀងរាល់ឆ្នាំទន្ទឹមនេះក្នុងពេលមួយដែលចិនបង្ហាញកាន់តែច្បាស់នៅមហិច្ឆតាស្រេកឃ្លានទឹកដីរបស់ខ្លួនជាអាចនៅក្នុងសមុទ្រចិនខាងត្បូងបណ្ដាសមាជិកអាស៊ានមួយចំនួនធំទទួលស្វាគមន៍ការមកដល់របស់សហរដ្ឋអាមេរិកជាទូទៅពួកគេមើលឃើញថាការពង្រឹងទំនាក់ទំនងជាមួយអាមេរិកអាចជួយកាត់បន្ថយឥទ្ធិពលរបស់ចិនអាចជួយរក្សាលំនឹងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់និងនៅទីបំផុតអាចជួយអាស៊ានកុំឲ្យពឹងពាក់ចិនខ្លាំងជ្រុលពេកនៅលើវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចទូតនិងនយោបាយដោយឡែកសមាជិកអាស៊ានដែលមានទំនាស់ទឹកដីជាមួយចិននៅសមុទ្រចិនខាងត្បូងរួមមានវៀតណាមនិងហ្វីលីពីនជាដើមចាត់ទុកអាមេរិកជាបង្អែកនយោបាយឬយោធាផងក៏មិននឹងដើម្បីប្រឈមមុខនឹងចិនយ៉ាងណាក៏ដោយបញ្ហានៅក្នុងសមុទ្រចិនខាងត្បូងរវាងបណ្ដាប្រទេសសមាជិកអាស៊ាននិងចិនជាឱកាសមួយដ៏ល្អសម្រាប់ទីក្រុង Washington ក្នុងការលូកដៃចូលមកក្នុងភូមិភាគអាស៊ីអាគ្នេយ៍និយាយដោយឡែកនិងចូលមកក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិយាយជាទូទៅវិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង